គិតទៅណោះ បុណ្យកុសលនឹងវានៅខ្លួនយើងឯតើ មិនមែននៅនឹងរូបភាពខាងក្រៅទេ វានៅនឹងចិត្តគំនិតយើង កើតសេចក្តីជ្រះថ្លាល្អបរិសុទ្ធនៅទាំងខ្លួនហើយ។ យើងទាំងអស់គ្នាសុំសិលធ្វើបុណ្យពាក់កណ្ដាលពេញមួយជីវិតហើយ វាចាញ់អ្នកផឹកស្រា។ បើអីចឹងទេ យើងទាំងអស់គ្នាធ្វើបុណ្យផ្លិច ឲ្យគិតគិតប្រាក់លោក កុំផ្លិចបច្ចុប្បន្ន ឬក៏គិតតែបច្ចុប្បន្ន កុំផ្លិចប្រាក់លោក។ យល់យល់លោកនិយាយអីញោម? អាមួយគិតតែប្រាក់លោក ប៉ុន្តែផ្លិចបច្ចុប្បន្ន អូយ អាមួយទៀតគិតតែបច្ចុប្បន្ន ប៉ុន្តែវាផ្លិចប្រាក់លោកដែរ អាហ្នឹងក៏មិនកើតដែរ។ មានន័យថា អ្នកខ្លះប្រឹងរស់ស៊ីលីសែងរែកពុនកាប់កោះលីសែង ប្រឹងតែបច្ចុប្បន្នហ្នឹង ជួនកាលប្រឹងចង់មានពេក អាម៉ែក៏មិនមើលឃើញ អាឪក៏មើលឃើញ អាឪឈឺម៉ែឈឺក៏អត់មានពេលយកឪយកម៉ែទៅពេទ្យ អាឡើងជាអុកញ៉ាហើយក៏មិនព្រមធ្វើផ្ទះឲ្យម៉ែឲ្យឪ មិនព្រមមើលខុសត្រូវម៉ែឪ ម៉ែឪឈឺជាមិនដែលរវល់ វាគិតតែចង់មាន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 ពេក អោជួនកាលទៅអាស៊ីកាពះខ្លួនឯងក៏មិនហ៊ានចង់ស៊ីដែរ ខ្ចប់លុយ ខ្ចប់ពេជ្រ ខ្ចប់មាស ខ្ចប់ប្រាក់ ដើរទិញដីទិញផ្ទះចង់មានមែនតែនទៅ អាហ្នឹងក៏មិនកើតដែរ។ គេហៅថាគិតបច្ចុប្បន្នផ្លិចប្រាក់លោកពេកក៏មិនកើតដែរ អាម៉ែក៏មិនគិត ឪក៏មិនគិត តាក៏មិនគិត យាយក៏មិនគិត គ្រូក៏មិនដឹងគុណ ប្រពន្ធក៏មិនព្រមមើល អ្នកដតីមិនខ្ចីខ្វល់ជាមួយទាំងអស់ ដីរាប់រយកន្លែងនៅមួយឆ្លៀតយករបស់យាយប្រៃវែងមកពកឲ្យយាយនឹងទឹកភ្នែកទៀត មកប្លន់យាយនឹងទៀត ឧទាហរណ៍អញ្ចឹងណា។ អាហ្នឹងគេហៅតែចង់មានបច្ចុប្បន្នផ្លិចប្រាក់លោកក៏អត់កើតដែរ ឬក៏គិតតែប្រាក់លោកផ្លិចបច្ចុប្បន្នក៏អត់កើតដែរ។ ញោមត្រូវថ្លឹងថ្លែងឲ្យស្មើគ្នា។ ព្រះអង្គសម្ដែងថា មជ្ឈមាបដិបទា ផ្លូវដែលយើងត្រូវដើរ សំបីតែផ្លូវទៅនិព្វានក៏ត្រូវដើរផ្លូវកដាលដែរ កុំឲ្យវាផ្អៀង អានឹងបានយើងដល់និព្វាន អាប់ខាងគេកមៈទាំង8 ឬអរិយមគ្គាទាំង8 មជ្ឈមាបដិបទានឹងឯង ផ្លូវកដាលដែលយើងត្រូវដើរ កុំឲ្យវាផ្អៀង។ អញ្ចឹងយើងជាបឋិជនសន្សំសេចក្តីល្អក៏ដូចគ្នា អបរៈលោកក៏យើងគិត អបច្ចុប្បន្នក៏យើងគិត កុំឲ្យវាផ្អៀងខាងណាមួយ អានឹងយើងនឹងដល់នៅសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នានេះ។ យាយសូមអនុមោទនាណអឺនឹងណនិស័យបុណ្យកុសលឧបនិស្ស័យរបស់មនុស្សខុសៗពីគ្នា កុំសើចកុំយំណពៀទាំងឡាយឆ្លង ពេលខ្លះយើងមិនបានធ្វើបុណ្យអីច្រើន កុំយកបាបដាក់ខ្លួន។ ឃើញគេនិយាយដើមគ្នាដើរចេញឲ្យឆ្ងាយ បងឃើញគ្នាយ៉ាងម៉េចយើងណកុំសើចយំ ដោយព្រះព្រះអង្គប្រពនិស័យញោម បុណ្យតាក់តែងឲ្យខុសៗពីគ្នាអាស្រ័យហេតុ ដោយព្រះអង្គប្រពណនាងខុចតរា។ ញោមមើលយាយណាធ្លាប់ស្ដាប់ថននាងខុចតរាមិនញោម? នាងខុចតរាកោងខ្នងមិនចឹងហើយ នាងហ្នឹងកងខ្នងមិនមែនតែមួយជាតិទេណា កងខ្នង500ជាតិហើយ 500ជាតិដែលកងខ្នងហ្នឹងគឺធ្វើខ្ញុំគេ500ជាតិដែរ បង។ ដោយសារអី? ដោយសារកាលពីអតីតហ្នឹង នាងហ្នឹងឃើញលោកតាចាស់មួយអង្គ លោកដើរបិណ្ឌបាត លោកគោចរបិណ្ឌបាត ហើយលោកវាចាស់យាយ ហើយលោកត្រុតត្រោមជារាផង ហើយដើរទៅឈើច្រត់ផង កាន់បាតផង ដើរទៅអង្គប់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 ។ នាងហ្នឹងឃើញលោកតានឹងដើរអង្គប់អង្គប់ដូចល្អសើចណា អេចូលលោកតានេះដើរដំណើរអីក៏ល្អសើចដែរវើយ ដែរយើងនាំគ្នាមើលលោកតានេះដើរដូចគេរំអញ្ចឹង ដើរអញ្ចឹងដូចគេរំអញ្ចឹង អើមើលលោកតានេះដើរដូចគេរំអើហើយ ដល់ហើយនាងហ្នឹងគេហៅមិត្តភក្តិគេមកមើលអញ្ចឹង មកគេធ្វើខ្លួនគេដូចលោកតាហ្នឹង គេអង្គប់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 អញ្ចឹងហ្នឹង តែគេធ្វើតែអង្គប់អង្គប់តាមគេប៉ុណ្ណឹងឯង នេះត្រូវអង្គប់អង្គប់500ជាតិនឹង។ ប្រយ័ត្នអឺណឃើញយ៉ាងណាយើងកុំសើចកុំយំ នឹងកុំកុំកុំយកបាបមកដាក់ខ្លួន។ ពេលខ្លះយើងព្យាយាមចម្រើនតែសេចក្តីល្អខ្លួនយើង ហើយយើងដឹងតែយើងកំពុងតែខ្វះអី យើងខំប្រឹងបំពេញសេចក្តីល្អហ្នឹងឲ្យបានច្រើន ជាឧបនិស្ស័យសម្រាប់ខ្លួនយើង។ ឲ្យញោមហើយណមនុស្សយើងម្នាក់ម្នាក់មិនមានអីក្រៅអំពីបុណ្យកុសលនឹងទេ មានតែបុណ្យកុសលនឹងហើយជាទីពឹងហើយណា។ មនុស្សដូចគាត់ចឹងមកគិតថាមនុស្សល្អវិញ ពេលខ្លះណាណអត់ចេះទៅបៀតបៀនអ្នកណាទេ មនុស្សចរិតអញ្ចឹងណភាកច្រើនចិត្តនឹងតោតុនតុនភ្លុន ឃើញអ្នកណាក៏ស្រឡាញ់ដែរ។ មនុស្សចឹងឃើញយាយក៏ស្រឡាញ់ ឃើញតាក៏ស្រឡាញ់ ឃើញក្មេងប្រុសក៏ស្រឡាញ់ ឃើញក្មេងស្រីក៏ស្រឡាញ់ ស្រឡាញ់ទាំងអស់នឹង ជាពិសេសឃើញមនុស្សណាក្រខ្សត់អញ្ចឹង។ បានមកធ្លាប់និទានរឿងមួយ ពេលខ្លះយាយយាយទៅវត្តសុំសិលហ្នឹងចាញ់អ្នកផឹកស្រា បងមែនមែនលើកទឹកចិត្តឲ្យញោមនាំគ្នាផឹកស្រាទេ ប៉ិនអ្នកប្រាជ្ញយើងគេនិទានរឿងមួយមកឲ្យយើងរៀនឧទាហរណ៍ ឲ្យយើងរៀនពិចារណា។ ពេលមួយប្រអិនបានបើកឋានសួគ៌ឲ្យអ្នកណាមានឧបនិស្ស័យបញ្ញាប់ឡើងមកឋានសួគ៌ទាំងអស់គ្នាមក អញ្ចឹងបកោប្រកាសប្រាប់អស់ប្រជានរះដឹងឮគ្រប់គ្នា។ ហ្នឹងមនុស្សឋានមនុស្សនឹងដឹងលើពេញមួយឋានមនុស្សហ្នឹងថាប្រអិនកំពុងតែបើកទ្វារឋានសួគ៌គេលើកជាឧទាហរណ៍ណារឿងហ្នឹងអត់មានក្នុងកាពីទេញោមមិនបាច់ទៅមើលបៃដកអត់មានទេអ្នកប្រាជ្ញគេលើកដើម្បីឲ្យយើងរៀនពិចារណាពេលខ្លះកុំប្រញាប់ទៅនិព្វានផ្លេចប្តីផ្លេចប្រពន្ធកុំប្រញាប់ទៅនិព្វានផ្លេចកូនផ្លេចចៅកុំប្រញាប់ទៅនិព្វានផ្លេចខ្លួនបាទអាលោកខាងមុខក៏គិតអាបច្ចុប្បន្នក៏គិតបានវាល្អបាទកុំឲ្យវាផ្អៀងទៅតែខាងណាមកខាងណាញោមណាបាទយាយខ្លះគិតចង់និព្វានមែនតើមួយថ្ងៃមួយថ្ងៃដើរបបួលគេតទៅប៉ុនតិចតិចបួលគេទៅព្រៃវែងតិចតិចបួលគេទៅបាត់ដបងតិចតិចបបួលគេទៅបៃលិនតិចតិចបបួលគេទៅតកែវមួយថ្ងៃមួយថ្ងៃដើរបបួលទៅគេម៉ោង3ចិត្តភ្លឺឡើងឡានចុចចផ្លេគេដេកពួនអត់បានឆ្កែព្រុសពេញតភូមិហ្នឹងទៅបបួលគេថ្ងៃមួយបបួលគេទៅពីរឡានទៅបៃលិនដល់ទៅចប់ខែកឋិនទៅនាំគ្នាដើរលេងព្រំដែនថៃនឹងបន្តិចទៅទៅបាត់ដបងសំឡូតភ្នំសំពៅអីតិចទៅមកសៀមរាជតិចទៅកវែលចុះកវែលឡើង3ថ្ងៃបានមកដល់ផ្ទះវិញដល់មកដល់ផ្ទះគ្រាន់តែចុះពីលើឡានប្តីតមកដៃហើមភ្នែកប៉ិនកដៃហើយហើយដល់ហើយយាយនឹងមកថ្វាយគុំអាត្មាថាលោកគ្រូកណាដូចលែងចង់ជឿប៉ុនណាដូចលែងចង់ជឿប៉ុនណាហើយសួរមិនចឹងយាយកែងញោមដូចជ្រះថ្លានឹងប៉ុនណាអាត្មាឃើញដូចប៉ុនណាក៏ឃើញមុខញោមដែរដូចមកទៅទេសនាដូចមិនសូវច្រឡោះមុខញោមទេញោមដូចឃើញគ្រប់រោងប៉ុនអីមិនបានលែងជឿប៉ុនលោកគ្រូគិតមើលកណាធ្វើប៉ុនសុំសិលប៉ុនដែរដូចមិនដែលអាផលប៉ុននឹងឲ្យជាសុកសោះមកប៉ុនពេលណាបើមិនបានរឿងក្នុងផ្ទះតិចប្តីជេរថាចេះថាចោះតិចកូនចេះកូនចោះមានបញ្ហារហូតហើយថ្ងៃមួយកណាហែកឋិនទៅបៃលិន3ថ្ងៃត្រឡប់មកដល់ផ្ទះវិញប្តីដាក់ម្ដាយលិគុណមើលភ្នែកកណាតំខៀវតាមបាត់ខៀវនេះលិគុណមើលហ្នឹងនៅខៀវឡើយលិគុណមើលចឹងកណាគិតថាដូចធ្វើប៉ុនដូចបានដែរចង្រៃកណាដូចលែងចង់ធ្វើប៉ុនណាអាត្មាថាអានេះមិនមែនប៉ុនទេញោមឯងកុំបន្ទោសប៉ុនបើអាត្មាប្តីញោមឯងអាត្មាដាក់3ដៃនោះហ្នឹងមិនមែនមួយដៃទេតែចុះមិនចឹងលោកគ្រូហើយចុះបើញោមឯងដើរចោលផ្ទះគេដាច់បាយដាច់ទឹកមកពីធ្វើការវិញបាយមិនដឹងនៅតាណាទឹកមិនដឹងនៅតាណាជ្រូកមិនដឹងបាយណាមន់មិនដឹងបាយណាកូនមិនដឹងបាយណាដើរចោលផ្ទះធ្វើដូចខ្លួនឯងកំមុំនឹងដើរចោលប្តីចោលផ្ទះចោលកូន3ថ្ងៃអីហើយមកឲ្យត្រូវមួយដៃអាត្មាថាតាតិចទេបាទអាត្មាលើសតានឹងទៀតនឹងដើរចោលផ្ទះ3ថ្ងៃអីហើយណហ្នឹងអើបើគេខ្លួនមួយគេចេះដើរញោមនេះអាហ្នឹងដែលយើងណប្រាថ្នាទៅនិព្វានវាផ្លេចអាលោកហ្នឹងហ្នឹងអេជនអ្នកណាគេក៏ចងពេលប៉ោងហ្នឹងឲ្យបានគ្រាន់តែកំដររោងហ្នឹងនេះស្រាប់ស្រាប់ក៏លឺមកផាំងទៅស្រាប់ស្រាប់លឺមកផាំងទៅឯងភ្ញាក់ពីរបីដងណាអឺណោះនិយាយរឿងយើងពេលខ្លះអាអ្នកទៅសុំសិលចាញ់អ្នកផឹកស្រាចំណុចខ្លះវាមិនមែនថាសេចក្តីល្អអ្នកសុំសិលហ្នឹងចាញ់អ្នកផឹកស្រាទាំងអស់ហើយប៉ុន្តែរឿងហ្នឹងគេលើកឲ្យយើងពិចារណាមើលព្រះអង្គលោកបើកទ្វារឲ្យបឋានមនុស្សហ្នឹងអ្នកណាមានឧបនិស្ស័យអ្នកណាសន្សំសេចក្តីល្អបញ្ញាប់នាំគ្នារូតរះឡើងឋានសួគ៌ឥឡូវទ្វារឋានសួគ៌ពងតបើកអាចចង់ឲ្យអ្នកទៅចង់ទៅឋានសួគ៌មុនគេអ្នកណាញោមអ្នកណាអ្នកណាចង់ទៅឋានសួគ៌មុនគេមិនយាយយាយតាតាសិល8សិល10អាចារ្យយាយជីហ្នឹងមុនគេគ្រាន់លឺសូគេបើកបើកទ្វារឋានសួគ៌នេះឯងនេះវិចពងវិចរត់ម្នាក់ម្នាក់ហ្នឹងទៅសំដៅរកឋានសួគ៌ហើយរត់ទៅកាត់ព្រៃកាត់ភ្នំទៅដើរទៅស្រាប់តែប្រអិននិមិត្តស្រីពោះធំម្នាក់នៅកដាលផ្លូវហ្នឹងនិមិត្តស្រីពោះធំណាហើយប្រអិនបានបញ្ជាក់ណាបញ្ជាក់ថាបញ្ញាប់ឡើងឋានសួគ៌ឲ្យតន់កាលណាមិនតន់ទេដល់ម៉ោងដល់ពេលបិទទ្វារហើយហើយដល់លឺសូអញ្ចឹងយាយយាយតាតានេះរត់ពីផ្ទះមកវិចបង្វិចម្នាក់ម្នាក់រត់ឡើងឋានសួគ៌ដល់រត់ដល់កដាលព្រៃឃើញស្ត្រីពោះធំដែលប្រអិននិមិត្តហ្នឹងណានិមិត្តធ្វើស្ត្រីពោះធំម្នាក់ពងឲ្យយំស្រែកនឹងផ្លូវហ្នឹងយាយអើយតាអើយជួយខ្ញុំផងខ្ញុំកើតកូនដល់ឡូវហើយជួយខ្ញុំផងយាយនេះក៏លេចមកឃើញគេស្រែកឲ្យជួយហ្នឹងឃើញនាងពោះធំពងដេកអានាលនៅដីហ្នឹងអាចិត្តនេះហ្មងចង់ជួយដែរប៉ុន្តែឥឡូវគេទៅអស់ហើយនាងឯងអញបញ្ញាប់ឡើងឋានសួគ៌អញជួយមិនទាន់ទេមកជួយនាងឯងហើយហ្នឹងអញបាត់អត់គេបាត់ទ្វារឋានសួគ៌បាត់ហើយអញចាំចាំអញបានជួយទេអញទៅអញបញ្ញាប់ឡើងឋានសួគ៌រត់ទៅបាត់ទៅអាចារ្យតាអាចារ្យមកក្រោយគេនាងនឹងស្រែកទៀតតាអើយជួយខ្ញុំផងខ្ញុំកើតកូនឥឡូវហើយនៅកដាលព្រៃខ្ញុំឥឡូវក៏បានណាស់ទៅផ្ទះមិនទាន់ទេឥឡូវវាចង់កើតកូននៅកដាលព្រៃតាជួយខ្ញុំផងតានេះក្លែកទៅចង់ជួយដែរអាចារ្យនេះប៉ុន្តែហើយនាងអញបញ្ញាប់ឡើងឋានសួគ៌គេបាត់ទ្វារឥឡូវហើយរត់ទៅទៀតណែវាលឺពេញមកមកពិភពលោកហ្នឹងថាប្រអិនបើកឋានសួគ៌វាលឺទាំងអស់គ្នាអាអ្នកផឹកស្រាក៏លឺអាអ្នកកាប់ជ្រូកក៏លឺអាណាក៏លឺដល់អញ្ចឹងមានគ្នាគេមកក្រុម4នាក់អាអ្នកផឹកស្រាហ្នឹងវាពងចង់ឡើងអឺលឺសូគេឡើងគេបើកទ្វារឋានសួគ៌អាពួកហ្នឹងវាឡើងវាដើរមកសំដៅរងឡើងឋានសួគ៌គេដែរប៉ុន្តែមកហ្នឹងលីអតិនស្រាទៅម្នាក់មួយម្នាក់មួយ វាលាតិនស្រាកាន់ដបស្រាម្នាក់មួយម្នាក់មួយណារែករែកទៅណាលីលីទៅមកដើរដើរតាមផ្លូវហ្មងដល់ឋានសួគ៌យើងបានស្រាហ្នឹងហើយផឹកកំដរខ្លួនយើងតាមផ្លូវហើយបើវាផឹកសវឹងតុនតូនេះវាមានដើរលឿនណាណាយាយវាដើរមួយមួយមិនមែនដូចយាយយាយនេះសវ៉ារត់ចោលក្បាន់រត់ឡើងឋានសួគ៌គ្រប់អត់គ្នាអើសំដៅតឲ្យតន់ទ្វាឋានសួគ៌ហុចអាអ្នកផឹកស្រានេះដល់វាដើរមកដល់កដាលព្រៃហ្នឹងវាលឺសំឡេងមនុស្សស្រែកលោកអើយលោកជួយខ្ញុំផងខ្ញុំកើតកូនដល់ហើយខ្ញុំបបាក់ណាស់ឈឺណាស់ខ្ញុំទៅផ្ទះមិនតាន់ទេប្តីអត់ដឹងកូនអត់ដឹងទេឥឡូវខ្ញុំមកលោកដូររកស៊ីទៅកាត់មកដល់កដាលព្រៃណាឥឡូវចង់កើតកូនហើយលោកអើយជួយខ្ញុំផងអាអ្នកផឹកស្រាទី1គេថាទេពួកយើងយើងដើរសំដៅទៅឋានសួគ៌ណាអឺឥឡូវនេះយើងដូចតាំងពីកើតមកដូចអត់ដែលធ្វើបន់ទេយើងឡើងឋានសួគ៌តិចក្រែងលោគេអត់ទទួលយើងឯងដឹងហ៎ឥឡូវឲ្យចេះយើងធ្វើបន់បន្តិចទៅអាមួយទៀតគេថាហេលើគេប្រកាសថាមកទៅមិនតាន់គេបាត់ទ្វារអើឥឡូវបើគេបាត់ទ្វារក៏បាត់ទៅយើងណោធ្វើបន់ឯងចង់ឡើងឋានសួគ៌ទាំងអត់បន់ទៅបើឥឡូវបន់មកដល់ហើយជួយគ្នាសិនណាអាឥឡូវដាក់អតិនស្រាជួយបកើតនាងនឹងសិនណាដាក់អតិនស្រាទៅ4 5នាក់នឹងជួយហឺតនាងនឹងហឺតឡាច់ហឺតកើតហឺតឡាច់ហឺតកើតមកភូកូនមួយកូនប្រអិននិយាយប្រអិននិមិត្តណាបានកើតកូននឹងហើយរៀបចំជូតឈាមជូតអីរៀបចំនាងនឹងកាត់តងសុកតងអីរួចចប់សពគ្រប់ទៅលើក3ត្រពកូនដាក់នៅទ្រូងនាងនឹងទៅបានគេស្ពាតិនស្រាឡើងដើរតទៅទៀតហើយយើងនាំគ្នាបញ្ញាប់បន្តិចឡើងឋានសួគ៌ណាឥឡូវនាងកើតហើយតោះតែប៉ុណ្្នឹងបានហើយតិចរងដៃរងជើងអ្នកឯងដើរទៅផ្ទះចុះអរគុណហើយលោកឲ្យបានជួយប្រសូតខ្ញុំជួយបកើខ្ញុំសូមឲ្យលោកទាំង4ទាំង5នាក់នឹងបានសម្រេចគោលបំណងរបស់លោកណែញោមហើយនិយាយពីយាយហើយតានេះឡើងដល់ទ្វារប្រអិនគ្រាន់តែឡើងដល់ទ្វារគេបាត់ទ្វារអត់ឲ្យចូលហើយសួរថាម៉េចបានបើកខ្ញុំធ្វើបន់សុំសល់តាំងពីក្មេងយ៉ាងម៉េចបានបាត់ទ្វារមិនឲ្យខ្ញុំចូលថាយាយឯងធំក្លិនក្លិនក្មេះក្មេះគ្មានមេត្តាក្នុងខ្លួនទេឥឡូវយាយឯងសិលតែសិលទេអត់មានមេត្តាយាយឯងត្រឡប់ទៅវិញសិនទៅអតាអាចារ្យមកគេថាតាឯងសិលតែសិលតាអាចារ្យតាអាចារ្យទេអអ៊ីមេតនៅមេក្រូនឹងទេបាណាតនៅមេក្រូនឹងទេដល់ឲ្យចេញពីមេក្រូមកវិញបាណាតិបាតាវេរមណីដល់អត់អីស៊ីគោះក្រងមកចង្អេយាយឯងនឹងបាណាតិបាតាវេរមណីអត់អីស៊ីក៏លេខលេខលេខកាតានេះអាកមន់មួយឆ្វោបើអញ្ចឹងទេអចេះតាទៅវិញសិនទៅណោតាសុំសិលតសិលប៉ុន្តែគ្មានធម៌មេត្តាអំបែងមិញដើរមកតាមផ្លូវឃើញគេកើតកូនមិនជួយគេហើយចុះមិនក៏ព្រះអង្គដឹងអើបើយើងគ្រប់គ្រងដែនដីហ្នឹងហើយអ្នកណាក៏យើងដឹងដែរយើងចង់សាកចិត្តមើលបើអញ្ចឹងអ្នកទាំងអស់គ្នាប្រញាប់មករកនិព្វានប្រញាប់មករកសួគ៌ផ្លិចសេចក្តីល្អម្នាក់ម្នាក់ចង់ណាស់ឡើងឋានសួគ៌ម្នាក់ម្នាក់ចង់ណាស់សេចក្តីសុខអ្នកណាម្នាក់ម្នាក់ចង់ណាស់មានឃើញគេមានខ្ញុំចង់មានណាស់ដើរសុំតែមានលោកគ្រូឲ្យជួយធ្វើម៉េចឲ្យខ្ញុំរកស៊ីមានព្រះអង្គឲ្យជួយធ្វើម៉េចឲ្យខ្ញុំរកស៊ីមានប៉ុន្តែដើរសុំតែចង់មានប៉ុន្តែព្រលឹមឡើងមក9ទាន់អូគូចុះពីចដើបានពីកម្មផងហុចដើរសុំតែចង់មានព្រះអង្គឲ្យខ្ញុំចង់បានសេចក្តីសុខដើរសុំតែសុខប៉ុន្តែបើកភ្នែកឡើងកាលណាពីងទឹកអស់មួយចានអស់មួយរាវភ្នែកប្រពន្ធខៀវស្វែងមកខាងទឹកព្រឹកហើយទៅដើរសុំសុខលោកគ្រូឲ្យសុំសុខជួយខ្ញុំបានសុខទៅសុំពីណានាបានបើខ្លួនឯងណាអរិយាប័ត្រចិត្តគំនិតរបស់យើងណាយើងប្រព្រឹត្តក្នុងផ្លូវវិនិច្ឆ័យប្រព្រឹត្តក្នុងផ្លូវមិនល្អទាំងអស់វាអាមាត់យើងចិត្តតែចង់បានសុខដូចយាយឯងតាឯងនាំគ្នារត់សំដៅមករកឋានសួគ៌ប៉ុន្តែមិននាំខ្ញុំមិនមានមេត្តាចិត្តមិនមានករណាចិត្តមិនមានសេចក្តីល្អក្នុងខ្លួនល្អតែខាងក្រៅប៉ុន្តែខាងក្នុងមកមិនមានមេត្តាមិនមានករណាមិនមែនតាតាយើងយាយយើងឯនេះទេណាអាត្មានិយាយរឿងគេនោះទេចេះមើលមុខអាត្មាកុំល្អខ្លួនអាត្មានិយាយរឿងគេនោះតាហ្នឹងហើយហើយបញ្ញាប់ទៅឡើងឋានសួគ៌ផ្លិចអបច្ចុប្បន្នផ្លិចកូនផ្លិចប្តីផ្លិចប្រពន្ធផ្លិចខ្លួនឯងពេលខ្លះកូនគេខំប្រឹងធ្វើការរោងចក្រមួយខែបាន200នៅពិបាកចង់ងាប់ដាច់បាយដាច់ទឹកផ្ញើមកឲ្យម៉ែ100ម៉ែចូលអាចារ្យខ្លោងទ្វារអស់500ហើយលោកគូមិនដឹងទៀតបាន500ខ្លោងទ្វារមួយនឹងឯងអង្គុយស៊ីប្រហុកស៊ីអំបិលវេទនាទាលុយពីកូនធ្វើការរោងចក្របាក់ញើសហូរញើសអាហ្នឹងដែលគេហៅថាគិតប្រាក់លោកផ្លេចបច្ចុប្បន្នឯងគិតតែឋានសួគ៌ផ្លេចអាក្បែរខ្លួនគិតតែរឿងចង់ឡើងឋានសួគ៌ប៉ុន្តែផ្លេចអាប៉ុនដែលនៅក្បែរខ្លួនដែលមកដល់ហើយមិនព្រមជួយទៅចាញ់អាអ្នកផឹកស្រាដល់អាអ្នកផឹកស្រា4 5នាក់នេះវាជួយឲ្យវាដើរទៅក្រោយយាយតាហ្នឹងទៅដល់ក្រោយដល់ក្រោយតានិយាយនឹងវិចបង្វិចចុះពីឋានសួគ៌មកវិញនឹងមុខស្ងួតស្ងួតហើយដល់មកដល់ចដើមក្រោមឋានសួគ៌ឯណាអា4 5នាក់នឹងវាសួរអាអូយ៉ាងនេះអាចារ្យវត្តខ្ញុំតាអាចារ្យធំអើអញអាចារ្យធំហាអូចាំនេះយីអឿនតាហ៎ចាញ់នេះយីសយតាសិតតែអ្នកសិល10សិល8អូយមិនហើយមកដល់ឋានសួគ៌មិនមិនឡើងឋានសួគ៌អើអែអញគេថាចាំក្រោយ គេថាចាំអ្នកមានប៉ុនមកបានបានឡើងហើយចៅឯងនាំគ្នាមកទៅអីបើឯងនាំគ្នាតែផឹកសាលេងលបែកកាប់ចាក់បាញ់បោះព្រឹកល្ងាចឯងមកទៅអីបើប្រហែលអញអញសុំសិលព្រឹកល្ងាចគេមិនឲ្យអញឡើងផងទៅទៅវិញទៅអេខ្ញុំមកដល់ហើយខ្ញុំឡើងសាកមើលស្រាប់តែឡាគ្រាន់តែឈានជើងដល់លើចដៅរៀបចរកចុះមកទទួលល្មងយីទទួលអ្នកឯងឡើងឋានសួគ៌សោយសម្បត្តិទឹកមកទឹកជួយគេមកផ្លែហ្នឹងបានតែមួយអាទិត្យទេផុតមួយអាទិត្យហ្នឹងឯងធ្លាក់មកវិញហ៎ចឹងគេឲ្យមួយអាទិត្យហ្នឹងឡើងបានយាយតានេះតាអូគិតទៅណាហើយប្រឹងធ្វើបន់សន្តានសន្សំកុសលទុកឲ្យហើយទៅញោមមកឲ្យប្រឹងមានបច្ចុប្បន្នពេកដោយអនន្តសេដ្ឋីអញ្ចឹងអនន្តសេដ្ឋីប្រឹងគិតទៅពីបច្ចុប្បន្នញោមឲ្យទ្របរាប់រយឃ្លាំងហើយកូនប្រុសមួយឈ្មោះមូលសេរីស្រឡាញ់កូនហ្នឹងអូយស្រឡាញ់ស្រឡាញ់ណាស់ស្មើតែកៅភ្នែកញោមប៉ុន្តែអនន្តសេដ្ឋីអត់ជឿបន់ជឿបាបទេកំណាញ់អាក្រក់ស្លឹកស្វាយរួចអ្នកសុំទានមកជេរបចោគេព្រោះនៅឥណ្ឌាសម័យព្រះនៅឥណ្ឌាគេមានភូមិមួយគេហៅភូមិស្មោមឃុំស្មោមស្រុកស្មោមរដ្ឋស្មោមធានីស្មោមអញ្ចឹងមានន័យថាបើយើងនិយាយពីស្រុកយើងមានន័យថាភូមិស្មោមឃុំស្មោមស្រុកស្មោមខេត្តស្មោមវាមានមួយខេត្តនោះសុំទានទាំងអស់ហ្នឹងហ្នឹងដោយឈ្មោះអ្នកព្រៃយែងយើងល្បីណាឲ្យតែនៅពេញក៏ដោយនៅតាណាក៏ដោយឲ្យតែសួរអ្នកសុំទៀតអានេះឯងនៅណាព្រៃវែងអានៅកំពង់ចាមក៏ព្រៃវែងដែរអាđóអាហ្នឹងដូចរត់មាត់ព្រៃវែងអញ្ចឹងហ្មងបងអមានអាមួយនោះវាមកសុំកន្លែងដេកសុំកន្លែងដេកព្រលឹមឡើងវាអឺអឺលួចស្បែកជើងច្រកដាក់បាវមិនទាន់បានចេញផងក្មេងកត់ហ្នឹងវាភ្ញាក់ដឹងខ្លួនវាចាប់បានវាសួរឯងមកដេកកន្លែងលោកឯងប្រមូលស្បែកជើងគេយកទៅទៀតហើយណោឯងនៅស្រុកណាខេត្តណាខ្ញុំនៅព្រៃវែងចាប់បានព្រៃវែងទៀតតាមពិតអ្នកព្រៃវែងអត់ដឹងអីសោះហ្នឹងហើយប៉ុន្តែឲ្យតែចាប់អាណាបានដឹងព្រៃវែងទាំងអស់ហ្មងអញ្ចឹងនៅនាហ្នឹងដូចគ្នាវាមានភូមិស្មោមឃុំស្មោមខេត្តស្មោមអញ្ចឹងអីមួយខេត្តហ្នឹងដឹងតែមកសុំទៀនអញ្ចឹងហ្មងហើយដល់ព្រលឹមឡើងឲ្យតែដើរមកដល់ផ្ទះអនន្តសេដ្ឋីអនន្តសេដ្ឋីប្រើអ្នកបំរើឲ្យជេរជួលមនុស្សពីរអ្នកចាំជេរអ្នកសុំទៀនឲ្យលោកបានបាតឲ្យតែអ្នកសុំទៀនមកឯងកុំដាក់អីឲ្យជេរមកដល់ទៅជេរឲ្យវារៀងឲ្យវាខ្លាចកុំឲ្យចូលមកផ្ទះយើងណាវដល់ប៉ុណ្ណឹងហើយយាយប៉ុនមិនធ្វើហើយនឹងយកបាបមកដាក់ខ្លួនទៀតណាអ្នកដូចអាត្មានិយាយមិញបើយើងកើតមកជាតិធាតមកចានគេបើមិនបានធ្វើប៉ុនសន្តានកសាងធ្វើផ្ទះឲ្យម៉ែឲ្យបំរើម៉ែឲ្យធ្វើកត់ធ្វើសាលាធ្វើពហិប្រគេនលោកជីកម្ដងទឹកឲ្យគេជីកស្លាទឹកឲ្យគេធ្វើផ្លូវគេឲ្យគេដើរធ្វើសាលាឆទៀនឲ្យគេជ្រកបើមិនបានធ្វើប៉ុនអស់ហ្នឹងទេកុំនាំគ្នាយកបាបដាក់ខ្លួនកុំតនេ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 អត់ការងារធ្វើដើរហាយគេនិយាយដើមគេអញឃើញកូនយាយនឹងពីមុនក្រលហេមលហាមកឡូវឃើញមានឃើញបាននឹងប៉ុន្តែសង្ស័យរស់ស៊ីមិនសូវស្រួលទេអញឃើញឲ្យតែល្ងាចល្ងាចឡើងឃើញលៀបក្រែមលៀបកញ្ចក់គូចិញ្ចើមចេញទៅបាត់ព្រលឹមឡើងបានមកដល់ផ្ទះវិញអញសង្ស័យដូចមិនសូវស្រួលទេអញអាគេប្រឹងរស់ស៊ីចង់ងាប់អត់ដេកអត់ពួនទៅគិតគេក្នុងផ្លូវអាក្រក់អាហ្នឹងដែលគេហៅតែមិនបានធ្វើប៉ុនអីវានាំគ្នាយកនរកយកប្រែតមកដាក់ខ្លួនអាយកតែបាបមកដាក់ខ្លួនអញ្ចឹងសេដ្ឋីអនន្តសេដ្ឋីដូចគ្នាអាមិនបានធ្វើប៉ុនហើយស្អប់ប៉ុនប៉ុនមកដល់ផ្ទះហើយជីប៉ុនអ្នកដូចអាត្មាធ្លាប់ទេសនានឹងពេញអាត្មាជាដាស់តឿនអ្នកមានអ្នកមានឡានមានជីអ្នកខ្លះជិះឡានទំនើបររយតម្លៃ7លានដុល្លារប៉ុន្តែគ្នាសុំទៀនក្បែរស្តុបសុំតបាយហូបសុំទៀនលុយ500 1000មិនដាក់ឲ្យគ្នាហើយចង្អុលមុខទៀតឯងណាមិនធ្វើការរកស៊ីអីលើកដៃដឹងតែไปសុំទៀនគេអានឹងមានន័យថាគេយកប៉ុនមកឲ្យដល់ផ្ទះហើយមិនសบายចិត្តទទួលប៉ុនទៅទៀតទេយាយណាបើយើងតាំងចិត្តទៅអូអានេះយកប៉ុនមកអញទាំងព្រឹកហើយអញ្ចឹងដាក់ប៉ុនឲ្យអលោកមកបិណ្ឌបាតយាយខ្លះពងអ្នកខ្លះនៅពេញពងមិនទាន់បានលោកដូរអីផងគ្រាន់តែបើកទ្វារក្រាកលោកអង្គខ្លះមកដល់មុខផ្ទះហើយយាយនេះដាក់យកមីមកកញ្ចប់មកដាក់ដែរប៉ុន្តែគិតអាកាន់មីបដៅវល់កាច់យកអញមិនទាន់បានបើកហាងលោកបាន100ផងមកដល់ផ្ទះទាំងព្រលឹមអាមុនដាក់ឆ្លៀតចិត្តនឹងគិតចឹងទៀតអាហ្នឹងអត់កើតទេបើថាដាក់មិនដាក់អីអូដេចគុណណាបើថាកុំឲ្យយកបាផងយកប៉ុនផងប្រាប់តែដេចគុណហើយកណាទៅបើកទ្វារឥឡូវមុខមិនទាន់លុបផងរួចបាយដាំមិនទាន់ផងដេចគុណមុនទៅទៀតសិនណាថ្ងៃហ្នឹងកណាអត់ទាន់ទេចាំមើលស្អែកអើថាអញ្ចឹងទៅលោកទៅហើយកុំបាច់និយាយកុំបាច់គិតអីបងដាក់មិនដាក់អីប្រាប់អញ្ចឹងទៅប៉ុន្តែវាពិបាកដែរអាលោកព្រលឹមឡើងដល់ផ្ទះហ្នឹងអាហ្នឹងច្រើនតែមិនមែនលោកអីហីព្រោះស្រុកខ្មែរយើងវាអត់មានអាណាគេហាមឃាត់រឿងទិញស្បង់ទិញចពោទេអាណាក៏ទិញបានដែរហើយសក់ក្បាលហ្នឹងអាណាក៏កោបានដែរកោឲ្យពាក់តែស្បង់ពាក់តែចពោជិះម៉ូតូដប់ដើរបិណ្ឌហ្មងនេះវាមានតែចឹងដែរ ហើយចឹងបានតែពេលគេចាប់បានម្ដងម្ដងហ្នឹងគេចេះតែចោតចេះតែជេរលោកលោកមែនតែនយើងចង់ដឹងតលោកមិនលោកឆែករមើលឆៃយាសង្ឃដីកាបើលោកបួសតាមច្បាប់តាមទម្លាប់តាមធម៌តាមវិន័យគេមានឆៃយាសង្ឃដីកាសម្គាល់ខ្លួនដូចអត្តសញ្ញាណប័ណ្ណអញ្ចឹងចេញដោយមន្ត្រីសង្ឃគេធ្វើឲ្យបើសាមណេរសង្ឃដីកាបើភិក្ខុឆៃយាអាហ្នឹងដូចអត្តសញ្ញាណប័ណ្ណប៉ុន្តែពេលចាប់បានមានដៃឆែករកអត្តសញ្ញាណប័ណ្ណលោកឯណាដឹងតែចាប់បានថតផុសតែមកថាលោកចេះលោកចុះតាមពិតអាហ្នឹងមានលោកឯណាយេអាលោកមែនតែនគ្នារៀនសូត្រចង់ងាប់ម៉ោង10អីបានបានដើរបានបាតចេញពីសាលាម៉ោង10អីដើរបានយកតែចង្ហាន់នេះអាហ្នឹងសត្វតលោកមែនតែនណាហើយអាព្រលឹមឡើងម៉ោង6ដល់ផ្ទះអាហ្នឹងអាត្មាមិនហ៊ានថាមិនទេយាយណាជួនកាលអង្គខ្លះលោកមែនតែនប៉ុន្តែលោករៀនល្ងាចលោកតនេព្រឹកលោកដើរបានបាតព្រឹកទៅថាអញ្ចឹងតិចមានលោកល្អមែនតែនលោកដើរបានព្រឹកដែរលោកខឹងអាត្មាប៉ុន្តែអាអ្នកមកព្រលឹមដល់ផ្ទះអាហ្នឹងក៏មិនសូវស្រួលប្រហែលដែរចេះប៉ុន្តែញោមមកឲ្យដូចអាត្មានិយាយមិញអញ្ចឹងបើគ្នាមកសុំទានឧទាហរណ៍មនុស្សធម្មតាមិនមែនលោកសង្ឃគ្នាមកសុំទានផ្ទះយើងបើមានបើបាយយើងដាក់បាយមកដុំទៅបើមានខោឲ្យខោមួយទៅបើគ្នាដាច់ទឹកឲ្យទឹកមកផ្ទងទៅបើគ្នាចង់បានកឲ្យកមកកំប៉ុងទៅវាគ្មានខាតប្រមាណទេគេយកប៉ុនមកឲ្យយើងដល់ផ្ទះទៅហើយដាក់ប៉ុនទៅអានឹងអញ្ចឹងដោយអានន្ទសេដ្ឋីអញ្ចឹងគេមកសុំទានដល់ផ្ទះមិនដាក់ឲ្យហើយជួលអ្នកបំរើ2នាក់ចាំព្រលឹមឡើងគឺឈរចាំ2នាក់ហ្នឹងអត់បាច់ធ្វើអីទេព្រលឹមឡើងងូតទឹកស៊ីបាយហើយទៅឈរនៅខ្លោងទ្វារចាំជេរគេហ្នឹងមកហ្នឹងហើយគ្នាអ្នកក្រញោមហើយគេឲ្យធ្វើអីធ្វើនឹងតាមគេហើយអាចចេះទៀតណាញោមណាណែបើអាណារៀនជេរពាក្យប្លែកប្លែកបានកាន់តែច្រើនអាហ្នឹងបានរង្វាន់កាន់តែច្រើនណាវាអាចចេះទៅទៀតបើឯងជេរពាក្យអាដែលអាដែលរាល់ថ្ងៃនៅតែជាឧទាហរណ៍ថាជេរអន្ទះអន្ទះអន្ទះនៅតែអន្ទះហ្នឹងទេអត់ឡើងប្រាក់ខែទេតដូរអាដូរអាអីផ្សេងពីអន្ទះហ្នឹងទៅទៀតឲ្យអាប់ដេតពាក្យជេរនោះបានថ្លៃច្រើនតែអាហ្នឹងឡើងប្រាក់ខែទៀតដល់ប៉ុណ្្នឹងទេខ្ញុំអើអញ្ចឹងទៅញោមឲ្យនិយាយកាត់សេចក្តីនៃរូតមកអាហ្នឹងដែលគេហៅថាចង់មានបច្ចុប្បន្នផ្លេចអីញោមផ្លេចអីផ្លេចបរៈលោកអាហ្នឹងក៏មិនកើតដែររួចដល់ដាច់ខ្យល់ទៅទៅកើតក្នុងនរកអាទោសៈចិត្តខឹងលោករាល់ថ្ងៃទៅនរករាប់មើលតាផុតពីនរកមកប៉ុន្តែចេះក្នុងកពីគេបញ្ជាក់ថាចេះអាគាត់នឹងស្លាប់ទៅមិនទាន់ទៅនរកភ្លាមទេគេឲ្យកើតក្នុងតកូលស្មូមក្នុងកពីគេដាក់អញ្ចឹងទៅកើតក្នុងតកូលស្មូមប៉ុន្តែអត់រួចទេណារួចពីជាតិមនុស្សហ្នឹងទៅដឹងតែទៅនរកហើយព្រោះទោសៈចិត្តរាល់ថ្ងៃហើយចឹងដាច់ខ្យល់ភ្លាមក៏កើតក្នុងពោះស្ត្រីក្នុងភូមិស្មូមឃុំស្មូមខេត្តស្មូមហ្នឹងនិយាយណាមួយក្រុងស្មូមហ្នឹងមាន1000គ្រួសារអេគិតគិតទៅ1000គ្រួសារដូចច្រើនណាញោមណាគ្រាន់តែភូមិសុំអាអាកន្លែងស្មូមកន្លែងសុំទានហ្នឹងគឺ1000គ្រួសារយាយហើយគ្រាន់តែអានន្ទសេដ្ឋីចុះចាប់បដិសន្ធិក្នុងផ្ទៃនៃស្ត្រីក្នុងភូមិស្មូមនឹងភ្លាមគ្រាន់តែថ្ងៃអានន្ទសេដ្ឋីចុះមកកើតភ្លាមមួយក្រុងស្មូមនឹងគ្មានអាណាដល់សុំបាយបានម្ដុំចង្រៃហ្មងយាយគ្រាន់តែថ្ងៃវាចុះចាប់បដិសន្ធិពោផ្ទៃភ្លាមមួយក្រុងនឹងគ្មានអាណាក៏សុំអីបានដែរអញ្ចឹងចវាយក្រុងណែត្បិតតាក្រុងនឹងក្រុងសុំទានមែនប៉ិនគេមានចវាយស្រុងគេមានចវាយក្រុងគេមានចវាយស្រុកគេមានមេឃុំគេមានមេភូមិដូចតែយើងអញ្ចឹងដែរព្រោះនៅឥណ្ឌាគេបែងចែកវណ្ណៈនិយាយណាទល់រាល់ថ្ងៃនេះក៏នៅតែបែងចែកវណ្ណៈដែរនៅឥណ្ឌាអ្នកមាននៅជាមួយអ្នកមានអ្នកក្រនៅតែប្រឡុកអ្នកក្រមិនអាចចូលគ្នាដាច់ខាតនៅឥណ្ឌាទល់រាល់ថ្ងៃនេះញោមមិនមែនតែសម័យព្រះគេនៅបែងចែកវណ្ណៈអញ្ចឹងញោមមើលឥណ្ឌាអ្នកក្រក្រវេទនាណាស់ញោមណាទៅផ្ទាល់បានដឹងថាវេទនាអាអ្នកក្រក្រតែហ្មងវានៅតែប្រឡុកក្រក្រគេមិនឲ្យចូលនៅជាមួយគេអ្នកមានទេនឹងដូចកូរ៉េខាងជើងអញ្ចឹងអ្នកណាចង់មកនៅក្នុងទីក្រុងហ្នឹងវាតតែរាប់អ្នកសញ្ញេអនុញ្ញាតឲ្យមកនៅមិនមែនចេះតែសុកសុកបានទៅនៅកើតទេញោមនៅវាអញ្ចឹងវាផ្ដាច់ការអញ្ចឹងណានិយាយរឿងយើងឯនេះកុំទៅឯណាវែងឆ្ងាយហើយដល់តែចឹងទៅញោមហើយគ្រាន់តែថ្ងៃចុះចាប់បដិសន្ធិអស់ចាណាស់មកក្រុងស្មូមនៅគ្មានអាណាដើរសុំអីបានទាំងអស់ហើយចឹងមេស្មូមនេះគេគិតថាអែចវាយក្រុងគេគិតថាប្រហែលជាកើតហេតុភេទចម្លែកអីហើយបានជាវាមិនដែលជួបប្រទះទេមកប្រវត្តិសាស្ត្រមិនដែលមានអ្នកណាដល់ថ្នាក់ម៉ងទៅសុំទាំងអស់គ្នាអត់មានអ្នកណាសុំអីបានទាំងអស់ប្រហែលជាមានបញ្ហាកើតហេតុភេទចម្លែកអីក្នុងក្រុងយើងហើយបើអញ្ចឹងបែងចែកជាក្រុមប្រមូលអស់ប្រជាពលរដ្ឋអ្នកក្នុងក្រុងនឹងមកគេបែងចែកជាក្រុមមួយក្រុម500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 ហើយគេធ្វើពិធីចាប់ស្លាកគេមានអាចារ្យគេគ្រប់ក្រុមបោះឡើងលើទៅវាមិនទៅណាវាទៅទៅទៅទុំតែលើក្បាលម្ដាយអនន្តសេដ្ឋីទុំម្ដងពីរដងបីដងបោះទៅកើតក៏នៅតែមួយលិចបោះទៅជើងក៏នៅតែមួយលិចបោះទៅត្បូងក៏នៅតែអាស្លាកនៅវារត់មករកម្ដាយអនន្តសេដ្ឋីនៅឥណ្ឌាគេជឿណាស់ញោមដោយប្រពន្ធនាយសំពៅអញ្ចឹងគេចាប់ស្លាកម្ដងពីរដងសំពៅវាកើងនៅកណ្ដាលសមុទ្រនោះ ហើយដល់ចាប់ម្ដងពីរដងចំប្រពន្ធនាយសំពៅគេលើកប្រពន្ធនាយសំពៅដាក់លើក្តារចងប្រអប់នឹងក្តារគ្រាន់តែតម្លាក់ដល់ទឹកសំពៅវាទៅមុខធម្មតាណែវាអស់ចាអញ្ចឹងបានតែគេជឿណាអញ្ចឹងគេផ្សងបោះម្ដងចំនាងនឹងពីរដងចំនាងនឹងបីដងចំនាងនឹងគេថាអូបើអញ្ចឹងនាងហ្នឹងហើយចង្រៃកាលកណីមកនៅក្នុងស្រុកភូមិយើងបើអញ្ចឹងបដិញនាងនឹងចេញពីក្រុងយាយហើយគ្រាន់តែបដិញនាងនឹងចេញកាលណាគេដើរសុំទៀតបានធម្មតាអស់ចាណាស់នាងនេះប្តីលែងចោលទៀតពីព្រោះដើរតាមនាងហ្នឹងដើរសុំទៀនគេអត់ដាក់ឲ្យដូចតែគ្នាអាហ្នឹងបានដឹងតែប្តីយើងស្រឡាញ់យើងប៉ុណ្ណាយាយណាដល់អញ្ចឹងបានអាត្មាមើលរឿងហ្នឹងបានអាត្មាគិតថាគ្រាន់តែដើរសុំទៀនគេអត់បានអត់សុខចិត្តស្លាប់ជាមួយប្រពន្ធដាច់កាពះទេដើរចោលប្រពន្ធចោលកូនក្នុងពោះលែងប្រពន្ធឯងចោលដើម្បីខ្លួនឯងរស់យាយគិតមើលអាហ្នឹងបានដឹងតែប្តីយើងស្រឡាញ់យើងប៉ុណ្ណាញោមហើយចឹងបានគេនេះមិនចង់ធ្វើប្តីមិនចង់ធ្វើប្រពន្ធនៅចឹងតែហ្មងទៅអត់ជាក្រិតព្រោះប្តីហ្នឹងញោមមើលប្តីមិនស្រួលទេណាគ្រាន់តែដើរសុំមិនបាននៅជាមួយប្រពន្ធមិនកើតលែងប្រពន្ធចោលយាយឲ្យប្រពន្ធតែលតោលពីរអ្នកកូនក្នុងពោះនឹងរស់នៅវេទនាដើរសុំគេទៀនគេមិនបានអាហ្នឹងហើយដែលគេហៅថាអ្នកណាមានបុណ្យបានកូនព្រះអ្នកណាខ្វះបុណ្យបានកូនប្រែតអញ្ចឹងអញ្ចឹងនាងហ្នឹងខ្វះបុណ្យណាបានកូនប្រែតមកកើតជាមួយវាវេទនាតាំងពីមិនទាន់កើតរួចដល់អាញោមហើយអាពពោះផងអាដើរសុំគេមិនបានផងរួចអាចិត្តគ្រប់ខែណាបើដើរសុំឲ្យយើងធម្មតាមនុស្សយើងអាឃើញអញ្ចឹងយើងអាណិតណាឃើញមនុស្សពោះធំពពោះចិត្តគ្រប់ខែលើកដៃសាពះសុំទៀនញោមឲ្យតាំងញោមតាំងអាត្មាមានស្អីដាក់ឲ្យអស់ឥឡូវហ្នឹងអាណិតណាស់ប៉ុន្តែយាយឲ្យនាងហ្នឹងទៅណាដុំដីដល់ហ្នឹងទៅណាគេជេរទៅហ្នឹងដោយសារអីដោយសារអនន្តសតិក្នុងពួងកាលជាតិមុនដល់ថ្នាក់ជួលអ្នកបំរើឲ្យឈរជេរគេនៅមុខផ្ទះហើយដល់អញ្ចឹងទៅណាគេជេរទៅហ្នឹងយាយឲ្យនិយាយកាត់សេចក្តីនៃរូតមកឆាប់ចប់ចប់ឥឡូវឲ្យចបៃចិត្តចប់ហ่ะហើយដល់ឲ្យចឹងទៅញោមមកដល់ពេលកើតមកបីអាកូនដែលដុំឈាមមកនៅដូចដុំឈាមហ្នឹងវាឃ្លានបាយពេកដើរសុំទឹកសុំបាយគេមិនដាក់ឲ្យទៀតញោមមើលវាអស់ចាប៉ុណ្ណឹងអាថានៅក្នុងពោះទៅតែគេមិនដាក់ឲ្យអាបីកូនដូចដុំឈាមនៅដៃឈាមបលិបលាក់ពេញខ្លួននឹងដើរសុំគេគេមិនដាក់ឲ្យទៀតដល់ឲ្យចង់ដើររើសសម្រាមរើសអាចំណៃដែលគេបោះចោលតាមកំណោសម្រាមលែងដើរសុំដើររើសតែកំណោសម្រាមហូបឯព្រោះដើរសុំមួយជីវិតក៏សុំមិនបានដែរពីព្រោះកូនវាចង្រៃអញ្ចឹងដែរដឹងថាចង្រៃដោយសារកូនហ្នឹងដែរតែប្តីក៏លែងចោលតាមអ្នកភូមិអ្នកស្រុកក៏គេបដិញចេញពីភូមិពីក្រុងដែរបើអញ្ចឹងលែងដើរសុំគេដើររើសកំណោសម្រាមនឹងហូបអាណាគេបោះស្អីចោលភ្លក់ស្អុយអញ្ចឹងទៅចេះតែហូបទៅយាយឲ្យពេលអ្នកកូននឹងដល់ពេលធំទៅកូននឹងធំចេះដើរចេះនិយាយតិចទៅបានម៉ែនឹងផ្ដាប់កូនកូនហើយម៉ែបើទ្រាំទ្រពកូននៅជាមួយកូនតទៅទៀតម៉ែបែបអាយុខ្លីហើយឥឡូវកូនហើយម៉ែជួយកូនបានប៉ុណ្ណឹងទេអ្នកចិត្តជាម្ដាយណាមិនសុកចិត្តចោលកូនទេតែបើឲ្យចោលតាំងពីមិនទាន់កើតម្លេះតែម៉ែនេះទ្រាំម៉ែឯងកើតកើតហើយចាំម៉ែឯងដល់ធំចេះដើរចេះនិយាយទៀតបានដើរចោលបានប្រាប់កូនតកូនមាសម្ដាយហើយម្ដាយទ្រាំទ្រកូនឯងលែងបានហើយបើម៉ែនៅទៀតម៉ែអាយុខ្លីហើយអាណិតម៉ែណាកូនណាកូនឯងកាន់បែងដើរសងព្រេងខ្លួនឯងទៅម៉ែក៏ដើរសងព្រេងតាមកម្មវាសនារបស់ម៉ែចុះយាយហើយអានន្ទសិទ្ធិចាប់ផ្ដើមកាន់បែងចានដើរតែលតោលតែលតោលទៅដល់ផ្ទះខ្លួនឯងស្រាប់តែទៅដល់ផ្ទះលេងឃើញចដើឃើញផ្ទះយេអានេះផ្ទះអញនេះតាណែតំណឹងដែលគេច្រើនតែនិយាយថាចាំជាតិចាំជាតិនេះវាមានមនុស្សចាំជាតិអីចឹងមែនណាញោមញោមជឿហ៎ញោមជឿហ៎ជឿទេញោមជឿហ៎ជឿហ៎យាយជឿហ៎ជឿហ៎តាជឿហ៎ហើយបើជឿបានអីជាបន្ទាន់ម៉ោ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 ញោមអស់ចាណាស់ឃើញផ្ទះឃើញចដើឃើញកូនឯងចាំទៅមកហីអានេះផ្ទះអញទេតាអានេះផ្ទះអញកាលណាឃើញផ្ទះឃើញចាំតែផ្ទះអញកូនអញឯអានេះមូលសរីកូនប្រុសអញទេតាអូអានេះនាងឯកូនប្រសាអញអានេះចៅអញទេតាញោមចាំកូនចាំផ្ទះចាំចៅដើរចូលទៅក្នុងផ្ទះរត់ត្រាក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 ់ទៅដល់ចដើអាននសថីគេកំពុងតែអង្គុយសាសងនិយាយលេងជាមួយប្រពន្ធគេហូបបាយថ្ងៃត្រង់ហើយគេបលែងប្រពន្ធគេលេងអាកូនគេលេងនៅក្រោមផ្ទះនេះជាមួយអ្នកបំរើដល់អាកូនក៏លេខឃើញអាននសថីមនុស្សស្អីក៏វាអាក្រក់យ៉ាងហ្នឹងស្គមកព្រីងកប្រឹងដូចសត្វនរកសត្វប្រែតមិនដែលឃើញជួបប្រទះមនុស្សស្អីក៏អាក្រក់យ៉ាងហ្នឹងកូនននអាមូលសរីគេយំស្រែកគេខ្លាចគេដល់យំស្រែកយំស្រែកស្រាប់តែលឺដល់អាមូលសរីដែលជាកូនខ្លួនឯងនៅលើផ្ទះនោះអាម៉េចកូនអញយំចឹងអាបាវឯងមើលកូនអញអាម៉េចស្រាប់តែកលេចមកឃើញអាននសថីនឹងអត់ដឹងថាឲ្យខ្លួនឯងទេចុះបើកើតជាក្មេងអ្នកសុំទានណាណាទៅអង្គុយចាំឲ្យខ្លួនឯងតាអាននសថីទៅបានចាំកូនចាំផ្ទះប៉ុន្តែអាកូនខ្លួនឯងមូលសរីនេះមានស្គាល់ឲ្យឯណាបើដូរមុខដូរមាត់អត់ហើយឲ្យអញស្អាតសឹងអី ឪអញល្អសឹងអីឪអញមិនមែនចឹងទេហើយមានមានដឹងតែឪទេញោមណែអាហ្នឹងហើយញោមដែលអាត្មាដាក់សតិញោមគ្រប់គ្នាថាញោមមកធ្វើបន់ទុកឲ្យហើយទៅតាន់យើងធ្វើកើតកុំពឹងប្តីកុំពឹងកូនតែដាច់ខ្យល់ទៅផ្ទះវានៅតែផ្ទះប្តីនៅតែប្តីកូននៅតែកូនបើតាស្លាប់មុនយាយចូលវត្តធ្វើយាយជីតែបើយាយស្លាប់មុនតាដឹកយាយមកមួយទៀតវាខុសគ្នាអញ្ចឹងញោមហើយគេគ្មានចាំយើងទេញោមគេគ្មានចាំមុខទេញោមមើលដូចអនន្តសេដ្ឋីអញ្ចឹងមករកកូនវិញចាំតែខ្លួនឯងតែអាកូនមានចាំឯណាដល់គេថាយីចុះអ្នកសុំទានមកពីណាអញ្ចឹងបានកូនអញវាស្រែកអានន្តសេដ្ឋីដែលជាក្មេងសុំទានថាយីកូនឯងមិនហៅឪអញ្ចឹងកូនឪឪឪកូនឯងកូនឯងហៅឪអីអញ្ចឹងអានអាមូលសេរីតាយេមិនត្រឹមតែមកកំឡាចកូនអញឲ្យខ្លាចទេមកមកតាំងងារធ្វើឪអញទៀតឪអញណាអញ្ចឹងមកប្រមាថការទៀនឪអញអាបាវឲ្យចាប់កូននោះវៃទប់ទត់ឆាក់ឲ្យមែនទេគេក្តៅកាហាយគេប្រើអ្នកបំរើ6 7អ្នកទត់ឆាក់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 ម្នាក់ម្ដាយម្នាក់មួយជើងម្នាក់ម្ដាយម្នាក់មួយជើងទៅសន្លប់ហូរឈាមកក្លែកកក្លាក់បែកមុខបែកមាត់គេលើកយកទៅដាក់កំណសម្រាប់បោះចោលប្រោកឯណោះងើបវត្តទីមទៅទើមព្រះនឹងវត្តនោះព្រះអង្គប្រមើលមើលមកអូដល់ពេលត្រូវប្រោសអនន្តសេដ្ឋីហើយអនន្តហើយតោះយើងសំដែងបដិហាញ៉ាំងអធិវុទ្ធិហោះវឹងមកដល់ផ្ទះមូលសេរីមូលសេរីក៏លេទៅលបងឃើញលោកអីហុយមិញអញទៅវាយអ្នកសុំទានហើយឥឡូវអាងោលនឹងមកចង់អញវាយមួយទៀតហ៎ហេចុះគេមានជ្រះថ្លាមួយអាងោលនឹងណាបើឲ្យគេបង្រៀនតាំងពីកើតមកឃើញលោកឃើញអ្នកសុំទានដល់តែជេរព្រឹកងាយញោមហើយដល់អញ្ចឹងស្រាប់តែព្រះសម្មាសម្ពុទ្ធព្រះអង្គយាងដោយរិទ្ធមកដល់មែនត្រឹមចូលត្រឹមលបងផ្ទះនេះសំដែងបដិហាមកឈរចំពីមុខអនន្តសេដ្ឋីបាទមូលសេរីមូលសេរីភ្ញាក់ព្រឺទេហើយព្រះអង្គនេះមិនក៏មានរិទ្ធយ៉ាងហ្នឹងអ្នកបំរើហៅអ្នកបំរើឲ្យមកចាប់ក្រៀកព្រះចេញអ្នកបំរើគ្រាន់តែចូលមកដូចភ្លីអញ្ចឹងអីចឹងដូចភ្លីវាត្រូវខ្យល់អញ្ចឹងហើខ្ទាតចេញទាំងអស់បានព្រះតមនាលមូលសេរីតថាគតមកនេះមិនចង់បានទ្រព្យមូលសេរីទេមិនចង់បានបាយមូលសេរីទេតែចង់ប្រោសមូលសេរីប្រោសស្អីយើងមានស្អីទៅប្រោសណែមូលសេរីអ្នកឯងបើមិនចង់ធ្លាក់នរកធ្លាក់ប្រែតរងទុក្ខវេទនាដូចក្មេងសុំទានដែលអ្នកឯងវាយមិញនឹងទេអ្នកឯងស្ដាប់តថាគតបន្តិចគាត់ទៅលឺសូចឹងភ្ញាក់ព្រឺទីចុះមិនលោកតែមកមិនលោកដឹងថាអញវាយក្មេងបើក្មេងយកចោលធុងសម្រាមបាត់ទៅហើយហ្នឹងពុជមិនលោកដឹងអញវាយក្មេងចុះព្រះលោកញៀនដឹងណាញោមអស់ចានណាលោកអាចដឹងអតីតបច្ចុប្បន្នអនាគតលោកមើលដឹងទាំងអស់សំបីតតាអង្គុយស្រាប់ធរហ្នឹងបើព្រះសំដែងធរដឹងតែញោមបងកម្មាហ្នឹងពងអង្គុយគិតអីមើលតែយាយនោះពងអង្គុយគិតអីតានេះពងគិតកូននៅផ្ទះយាយនោះពងគិតកតុយគិតកតុយលេខម៉ោង12ចេញមកលេខញោមនោះអង្គុយគិតអីគិតអីព្រះដឹងទាំងអស់ប៉ុន្តែបើអាត្មាមើលមិនដឹងទេប៉ុន្តែព្រះលោកដឹងហ្មងហើយចឹងលោកដឹងលោកមើលនឹងវត្តលោកដឹងតែទៅវាយក្មេងហើយអើក្មេងហ្នឹងគឺអនន្តសទ្ធិឪពុករបស់អ្នកឯងហ្នឹងបើអញ្ចឹងឥឡូវចេះបើអ្នកឯងមិនចង់វេទនាដូចក្មេងដែលអ្នកឯងទៅវាយមិញហ្នឹងទេស្ដាប់តថាគតសិនក្មេងដែលអ្នកឯងវាយមិញហ្នឹងគឺឪរបស់អ្នកឯងហ្នឹងហើយអានេះភ្ញាក់ព្រឺទៀតទេមុនអញវាយមិញហ្នឹងមកពីអញខឹងខ្លាំងណាស់បានឲ្យអ្នកបំរើវាយដោយសារតែអាក្មេងហ្នឹងវាថាវាឪអញព្រោះឥឡូវសមណៈហ្នឹងមកថានឹងគឺជាឪអញដែរឥឡូវលោកឯងមានស្អីជាសំអាងគេថាជាឪខ្ញុំណាឥឡូវមូលសេរីឯងឲ្យអ្នកបំរើទៅយកក្មេងនឹងមកវិញងូតទឹកលាបថ្នាំគ្នាឲ្យស្រួលឲ្យបាយឲ្យទឹកគ្នាហូបហើយគ្នានឹងបង្ហាញតែទ្រព្យសម្បត្តិដែលគ្នាកប់នៅតាណាឲ្យអ្នកឯងដឹងឲ្យអ្នកឯងកប់ទ្រព្យសម្បត្តិចោលក្នុងដីច្រើនណាស់យាយអើយអានន្តសេដ្ឋីណាតាកូនខ្លួនឯងមិនប្រាប់ផងលួចកប់ទ្រព្យចោលរាប់ឃ្លាំងនឹងក្រោមដីណាយាយតាកូនខ្លួនឯងមិនឲ្យដឹងផងអាហ្នឹងគេហៅថាចង់មានបច្ចុប្បន្នភ្លេចប្រាក់លោកដោយអុកញ៉ាខ្លះគេមិនទាន់ធ្វើបន់នេះគេថាដេចគុណណាកណានៅក្មេងមិនទាន់ចាស់ទេម៉ែកណាស្លាប់96នោះយាយនោះគាត់ហូបតែប្រហុកអំបិលកណាស៊ីសាភីសាបែប140នោះបានងាប់ដូចម៉ែកណាជិះតាទេសគោបានបាន97 98កណាជិះ570បែប200ឆ្នាំនោះបានងាប់នេះគេចាតាមពិតសេចក្តីស្លាប់ហ្នឹងអត់មានអ្នកជិះ570អ្នកជិះអាទេសគោអត់មានមកពីអ្នកហូបប្រហុកអត់មានមកពីអ្នកហូបសាច់គោទេអាអ្នកហូបភីហ្សាហ្នឹងតាមពិតអាយុខ្លីជាងអ្នកហូបប្រហុកផងព្រោះសិតតែថ្នាំសិតតែគីមីបើឲ្យចឹងទេញោមឲ្យចឹងស្រាប់តែឲ្យអ្នកបំរើចង់ឈ្នះលោកនឹងដែរមើលឯងទៅចាប់ក្មេងហ្នឹងមកឲ្យចង់សាកមើលតើវាមែនអត់ទៅយកក្មេងហ្នឹងងូតទឹកហើយលាបថ្នាំអាវៃបាក់បែកបាក់បាក់ក្មេងអាក្មេងដោះបានពីរអាក្មេងទៅដោះនៅពីមុខហ្នឹងបាក់អស់លីងអានេះអត់ប្របាក់ដកទេយាយអាក្មេងហ្នឹងតម៉ែឲ្យដកចោលបានវាដោះអាថ្មីមកវិញឬក៏វាចាំទុកដល់វាបាក់ខ្លួនវាបានវាដោះអាថ្មីវិញអានេះអត់មានចាំដល់បាក់ទេគេវាយបាក់អស់ហើយហើយចឹងទៅយកមកគេយកមកងូតទឹកងូតអីហើយគេលាបថ្នាំរួចចប់សពគ្រប់គេលើកបាយមកស្ពកមកឲ្យហូបហើយ មូលសរីអង្គុយប៉ែនភ្នែនពីមុខបើឯងជាឪយើងមែនណាឯងប្រាប់មើលឯងមានកប់ទ្របទុកកន្លែងណាខ្លះយាយហើយដឹកដៃកូនទៅចង្អុលណែក្បែរចដើនេះមកមកពីរពីងហើយនោះក្រោយដើមចេកក្រោយផ្ទះនោះ6ពីងអ្នកក្បែរគល់ថ្នោតក្បែរតបោកនោះ10ពីងហើយនោះក្បែរអានេះរៀបរាប់ទៅដើរដើរកប់អស់ហើយដូចយាយយាយស្រុកខ្មែរកាលដឹងថាអាពតវាចិត្តចូលហើយចិត្ត5ឥឡូវចិត្តបែកអីវើចឹងចិត្ត4នាំគ្នាដើរកប់អស់អ្នកមានខ្លះដើរតកប់កប់មកវិញវិញរកកន្លែងកប់នឹងមិនឃើញទៅទៀតនោះណាអាចឹងអានេះដឹងដើរកប់គ្រប់កន្លែងអានេះគេប្រាប់ក្រុមចដើកោះក្រុមចដើឃើញក្រុមចដើប្រាប់ក្បែរក្រុមជែកគល់ជែកកប់កោះក្បែរគល់ជែកឃើញក្បែរគល់ជែកទៅតបោកក្រោយផ្ទះកោះតបោកក្រោយផ្ទះឃើញនៅតបោកក្រោយផ្ទះហើយវាអស់ចាត្រង់ថាគាត់ថាប្រមាណពីងគឺប៉ុណ្ណឹងពីងនឹងមកហ្មងយាយហើយដល់ឲ្យចឹងទៅអាមូលសរីលុតជង្គង់ក្រឹបថ្វាយអង្គមឪឯងហ្មងឪហើយឪឪឪសុំខមាទោសផងកូនធ្ងន់ដៃបន្តិចហើយតែមមតាដឹងតាឪហ្នឹងអានេះចិត្តដៃចោលងាប់បាយក្លើមងាប់ដែរវាយគ្នាផងធាក់ផងទាត់ផងតែហ្នឹងបានអាត្មាចិត្តតែដាស់ចិត្តកំណត់ញាតញោមដាស់សតិញោមថាញោមមើលញោមមើលទីបំផុតទៅតាកូនខ្លួនឯងគេមិនដឹងតាឯងជាឪផងហ្នឹងម៉ែឯងមិនអើយើងជាម៉ែគេមិនដឹងថាយើងជាម៉ែផងហ្នឹងហើយយើងនេះខំប្រឹងរកស៊ីចិញ្ចឹមគេចង់ងាប់ទីបំផុតដាច់ចោលកើតមកវិញមកជាតិធ្វើជាសត្រូវនឹងឯងក៏មានដែរហើយវាទៅអញ្ចឹងទៅវិញបើអញ្ចឹងទេមានន័យអីញោមហើយត្រូវប្រឹងចម្រើនសេចក្តីល្អសន្សំកុសលធម៌ទុកខ្លួនយើងឲ្យហើយដោយអានន្ទសិទ្ធិអញ្ចឹងមានន័យអីខំប្រឹងរកស៊ីសំលុយកាក់ប្រាក់កាសមកទីបំផុតតកូនខ្លួនឯងបកើតមើលឯងមិនស្គាល់ផងមកដល់ផ្ទះខ្លួនឯងវិញហើយគេវាយគេដំគេទាត់គេធាក់ចង់ងាប់ចង់រស់ហើយចឹងទៅបានមូលសរីនេះកើតសេចក្តីជ្រះថ្លាហ្មងយំចាប់ពីពេលហ្នឹងមកជឿប៉ុនជឿបាបទៅមកអាហ្នឹងដូចខ្មែរយើងគេថាខ្មោចស្លាប់7ថ្ងៃវាដឹងខ្លួនវិញដូចអាណាណែរឿងហ្នឹងពិតប្រកបញោមអ្នកខ្លះសន្លប់ដាច់ខ្យល់3ថ្ងៃស្រាប់តែដឹងខ្លួនវិញគេហៅសន្ធុំខ្មែរយើងគេហៅសន្ធុំណាទៅ2ថ្ងៃ3ថ្ងៃអត់ដឹងខ្លួនណាប៉ុន្តែកូនចៅគេមិនទាន់យកទៅកប់យកទៅបូជាអីទេពីព្រោះឃើញសាច់ហ្នឹងវាសាច់ហ្នឹងវានៅស្រស់អាញឹមវាអត់ធំក្លិនសាច់ស្បែកហ្នឹងឈាមនៅតែស្រស់ញញឹមដូចមិនមនុស្សស្លាប់អញ្ចឹងគេចេះតែមានជំនឿជឿថាមនុស្សហ្នឹងសន្ធុំទៅមួយផ្លែទេអញ្ចឹងទេតែចាំទៅដុតធូបដុតទៀនថ្វាយអង្គមព្រះរាល់ថ្ងៃចាំឲ្យនៅនឹងត្រឡប់មកវិញដល់ថ្ងៃទី2ទី3ស្រាប់តែត្រឡប់មកវិញមែនយាយហើយអាមនុស្សហ្នឹងកាលពីមុនងាប់ដាច់ខ្យល់2 3ថ្ងៃហ្នឹងមិនដែលចេះដឹងគុណម៉ែឪវាយប្រពន្ធវាយកូនហៅមុខហៅមាត់ដល់តែពេលដឹងខ្លួនមកវិញយាយឲ្យយាយពីត្រង់ភ្លឹងមកណែអា2ថ្ងៃ3ថ្ងៃហ្នឹងមិនដឹងគេយកទៅទូមានបង្រៀនអីខ្លះបានតែមកវិញយាយពីចេះនោះចេះពីមុនមិនដែលចេះស្ដាប់ធម៌ដល់មកវិញចេះស្ដាប់ធម៌ពីមុនវាយប្រពន្ធហៅមុខហៅមាត់ដល់ឥឡូវនេះសុកចិត្តឲ្យខ្លួនឯងប្រពន្ធវាយវិញណាអាដល់អញ្ចឹងទៅដូចគេថាខ្មោច7ថ្ងៃដឹងខ្លួនហ្នឹងណាអញ្ចឹងទៅមូលសរីភ្ញាក់ព្រឹកតែមកជឿប៉ុនជឿបាបឪហើយឪឪខ្ញុំលែងដើរតាមលំអានឪឯងហើយឪឯងមកទៅពីមិនជឿប៉ុនមកទៅពីមិនជឿបាបហើយមិនជឿប៉ុនមិនជឿបាបមិនធ្វើប៉ុនធ្វើកុសលហ្នឹងហើយធ្វើសេចក្តីអាក្រក់ទៀតឲ្យគេឆោជេរលោកឆែវជេរអ្នកសុំទានប៉ុនមកដល់ផ្ទះឪឯងមិនធ្វើបានឪឯងអញ្ចឹងប៉ុណ្ណាហើយឪឲ្យខ្ញុំមិនបន្ទោសឪឯងទេឪឯងប្រឹងដើម្បីខ្ញុំបើមិនមានឪឯងក៏មិនមានខ្ញុំខ្លាយទៅជាសេដ្ឋីក្រងទ្រព្យសម្បត្តិរាប់សែនកោតអញ្ចឹងដែរខ្ញុំក៏មិនបានងារជាសេដ្ឋីដោយសារតែឪឯងប៉ុន្តែដោយសារតែទឹកថេឪឯងយល់ខុសឥឡូវឪឲ្យយើងនាំគ្នាធ្វើបុណ្យទាំងអស់គ្នាទាំងឪទាំងកូននឹងនាំគ្នាធ្វើបុណ្យទៅណាបានតែដាច់ខ្យល់ពីជាតិនឹងទៅត្រូវតែធ្លាក់អវជ័យមហានរកបានមកកើតត្រឹមតែនរកអឺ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 កម្មភីនរកមិនកើតក្នុងអវជ័យមហានរកទេមកកើតក្នុងនរកដែលមានទោសនឹងស្រាលល្មមដោយអំណាចនៃបុណ្យកុសលជាតិនឹងជឿបុណ្យជឿបាបនាំគ្នាទៅធ្វើបុណ្យទាំងឪទាំងកូនជាមួយមូលសរីនឹងទៅហើយចេះបានអាត្មាចង់បញ្ជាក់ញាតិញោមថាកុំគិតតែបរៈលោកបច្ចុប្បន្នឬក៏កុំគិតតែបច្ចុប្បន្នភ្លេចបរៈលោកត្រូវថ្លឹងថ្លែងឲ្យស្មើធ្វើបុណ្យសន្ទានក៏យើងធ្វើបច្ចុប្បន្នក៏យើងគិតនោះសេចក្តីសុខនិងសេចក្តីចម្រើនក្រមែងកើនកើតមានទាំងអស់គ្នាអនុមោទនាចប់ធម៌ទេសនាអើថ្ងៃនេះចប់ហ่ะចាត់ទុកថ្ងៃហ្នឹងដូចអាយ៉ៃអញ្ចឹងឯងព្រោះអាត្មាមិនដែលទេលេងសើចឲ្យច្រើនចេះទេប៉ុន្តែថ្ងៃនេះដូចជាឃើញក្មេងៗមកអង្គុយស្ដាប់ធម៌យាយយាយជ្រះថ្លាមេឃក៏ក្តៅហើយបបក៏មិនទាន់បានហូបបើអញ្ចឹងទេសនាឲ្យវាសប្បាយចិត្តបន្តិចទៅណបើអញ្ចឹងចប់ហ่ะចាំជួបគ្នាថ្ងៃក្រោយទៀតបានបនបានកសលអត់ទេចប់ហ่ะបានបនបានកសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនា ហើយចម្រើនបជននៃនេះអាត្មាទេសរាល់ថ្ងៃហើយបើទេសទៀតយកទៅចាក់វត្ថុចាក់ផ្សាយមិនកើតទេបើអញ្ចឹងទេប្លែកប្លែកពីគ្នាទៅបានតែចាក់ទៅគេស្ដាប់ទូទាំងប្រទេសគេស្ដាប់កើតវាប្លែកគ្នារាល់ថ្ងៃហើយបើទេសចម្រើនបជនរាល់ថ្ងៃហ្នឹងគេមិនស្ដាប់ទេអ្នកស្ដាប់វត្ថុស្ដាប់អីបើអញ្ចឹងបានអាត្មាចេះតែទេសប្លែកប្លែកពីគ្នាទៅថ្ងៃខ្លះសារវ៉ាន់ទៅថ្ងៃខ្លះឡាំលាវទៅថ្ងៃខ្លះម៉ាឌីសុនទៅវិញចេះអើបើអញ្ចឹងបានដែរចប់ធម៌ហើយបានបនបានកសលតាមបនិស័យនិយាយលេងញោមណាអត់មានព្រៀបធម៌ព្រះទៅឡាំលាវម៉ាឌីសុនទេអាទៅលោកចេះនិយាយលេងញោមណាតិចអាហ្នឹងដែលគេហៅថាតនេតនេទេសនាបានអានិសង្ស5ហើយស្រាប់តែចង់យកបា5មកដាក់ខ្លួនវិញនិយាយលេងទេហើយចឹងបានហើយធម៌ព្រះមានតម្លៃកាត់ថ្លៃមិនបានទេញោមសัพពទានណੰធម្មទានណੰជានិតិសัพពរៈសង្ឃធម្មរសោជានិតិធម្មៈអបមាណោពធមានតម្លៃកាត់ថ្លៃមិនបានទេរស់អ្វីស្មើដោយរស់នៃពធមិនមានទេទានអ្វីប្រសើរស្មើដោយធម្មទានមិនមានទេបើឲ្យចឹងយើងប្រឹងស្ដាប់ធម៌គោរពធម៌បដិបត្តិធម៌ទាំងអស់គ្នាណាញោមណាសូមអនុមោទនាសាពុទ្ធបូជាមហាទេជូធម្មបូជាអីញោមមហាបញ្ញោសង្ឃបូជាមហាតនាងបើអញ្ចឹងយើងបូជាពុទ្ធមានដេជាបូជាពធមានបញ្ញាបូជាប្រសង្ឃមានទ្រព្យធនបើអញ្ចឹងយើងប្រឹងបូជាបរតនត្រ័យទាំង3ពុទ្ធក្តីពធក្តីប្រសង្ឃក្តីគេដែរហើយអនុមោទនាចប់ខទេសនាប៉ុណ្ណឹងណាអ្នកអ្នកទាជ្រះថ្លាសូត្រធម៌ទាំងអស់គ្នាទៅបើស្ដាប់ធម៌មិនបានអីយើងសូត្រធម៌ទៅបានបុណ្យដូចគ្នាញោមបងនឹងសូត្រធម៌ទាំងអស់គ្នារីកិរិយាអ្នកមសកាថ្វាយបង្គំនៃខ្ញុំមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងយៈធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅលើរតនបាលាំងក្រោមលុបពោធិព្រឹកដ៏ប្រសើរបានចែងនៅមេរាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់នៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គប្រសើរជាងសាទវលោកខ្ញុំព្រះករុណាបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពព្រះសទ្ធំឯណាជាធម៌ប្រកបដោយអង្គ8គុណលងដំណើរនៃព្រះអរិយបង្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាងជននៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌រំងាប់បងនៅភ្លើងទុកភ្លើងកិលេសជាតដ៏អត់ដំជាគុណញ៉ាំងសត្វឲ្យចេញចាករតុកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសត្វធម្មនោះដោយគោរពព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធទាំងកណយបុគ្គលដ៏ប្រសើរមានអន្ទ្រីរំងាប់ហើយមានមន្ទលគឺរាគាតិកិលាទាំងពួងបន្ស័តហើយនៅ មានអ្នកណាមួយគួរឲ្យយើងខឹងគួរឲ្យយើងស្អប់ទេណពីព្រោះ អឺយើងស្លាប់ពីអ្នកដែលយើងខឹងនឹងទៅទៅកើតជាកូនអ្នកនឹងវិញក៏មិនដឹងទៅកើតជាចៅអ្នកនឹងវិញក៏មិនដឹងអ្នកដែលស្អប់យើងនឹងមកកើតជាកូនយើងវិញក៏មិនដឹងកើតជាចៅយើងវិញក៏មិនដឹងហើយញោមចំណាំក្នុងពុទ្ធសាសនានេះព្រះអង្គសម្ដែងថាកាលណាជីវ័នចិត្តជាប់លើស្អីគឺទៅនឹងអញ្ចឹងបានព្រះអង្គសម្ដែងប្រោសអានន្ទហ្នឹងអានន្ទសួរតផន្តេភគវាបបិទ្ធព្រះអង្គដែលចម្រើនអ្នកដែលធ្វើបុណ្យពិតជាឡើងឋានសួគ៌មែនទេព្រះអង្គព្រះអង្គថាហ្នឹងហើយអានន្ទប៉ុន្តែវាមិនប្រកបទេព្រះអង្គបន្តទៅមុខចឹងទៀតនំសួរថាបបិទ្ធផន្តេភគវាបបិទ្ធព្រះអង្គដែលចម្រើនអ្នកធ្វើបុណ្យពិតជាឡើងឋានសួគ៌មែនទេព្រះអង្គហ្នឹងហើយអានន្ទប៉ុន្តែវាមិនប្រកបទេតទៅមុខទៀតអានន្ទសួរថាផន្តេភគវាបបិទ្ធព្រះអង្គដែលចម្រើនចុះអ្នកដែលធ្វើបាបពិតជាធ្លាក់នរកមែនទេព្រះអង្គព្រះអង្គថាហ្នឹងហើយអានន្ទអ្នកធ្វើបាបពិតជាធ្លាក់នរកប៉ុន្តែវាមិនប្រកបតែធ្លាក់នរកទេដល់វាមានពាក្យខាងចុងអញ្ចឹងបានអានន្ទសួរសួរថាមិនបានព្រះអង្គថាអ្នកធ្វើអាក្រក់ពិតតែនឹងធ្លាក់នរកប៉ុន្តែវាមិនប្រកបព្រះអង្គក៏បន្តបញ្ជាក់ថាដោយសារតែមនុស្សដែលកើតមកពេញមួយពិភពលោកនេះមិនដែលមានសត្វណាមួយដែលអាចញ៉ាំងចិត្តខ្លួនឯងឲ្យកើតកុសលគ្រប់ខណៈចិត្តទេឧបមាថាតថាគតថាអ្នកធ្វើល្អមិនប្រកបថាឡើងឋានសួគ៌ហ្នឹងព្រោះមានន័យថាមនុស្សយើងម្នាក់ម្នាក់មិនមែនតាំងពីកើតមករហូតទល់គ្នាដាច់ខ្យល់វិញចិត្តយើងអារម្មណ៍យើងបេះដូងយើងកាយយើងវាចាយើងហ្នឹងប្រព្រឹត្តល្អរហូតគ្រប់ខណៈចិត្តណាញោមដឹងខ្លួនយើងច្បាស់ណាស់មិនបាច់លោកទេតាំងញោមតាំងអាត្មានឹងគ្មានចិត្តអ្នកណាដែលកើតកុសលគ្រប់ខណៈចិត្តទេតាលោកអ្នកទេហ្នឹងក៏អត់មានកើតកុសលគ្រប់ពេលដែរថ្ងៃណានេះទៅមិនសប្បាយចិត្តលោកលោកនេនហ្នឹងជេរនេនពេញវត្តមិនកើតបាបខឹងយាយជីខឹងអាចារ្យទាជីអាចារ្យផ្អើលទៅមិនមិនកើតបាបឃើញទេហើយទោះបីមិនជេរដោយវាចាក៏អាចិត្តនឹងខឹងអាចារ្យអាហ្នឹងអកុសលតែទោសៈចិត្តកើតតែមិនតិចគឺអកុសលកើតអញ្ចឹងដល់ពេលយើងរៀបនឹងដៃខ្យល់ទៅឧទាហរណ៍ថាខំប្រឹងបួសរៀនប្រព្រឹត្តបដិបត្តិធម៌តាំងពីក្មេងរហូតដល់ដៃខ្យល់ទៅវិញចុះតាំងពីក្មេងរហូតដល់សកុតទៅវិញវាអត់នឹកឃើញអាព្រហ្មចរិយធម៌ដែលខ្លួនឯងប្រព្រឹត្តតាំងពីក្មេងរហូតចិត្តដៃខ្យល់ណាវាទៅនឹកឃើញក្តៅក្រហាយជាអាចារ្យមកបន្តិចអាមុនដៃខ្យល់វាមិនមែនតានបានទៅល្អណាវាទៅដៃខ្យល់ទៅកើតជាទេរិឆានទៅកើតជាស្អីក្បែរអាចារ្យហ្នឹងអស់មួយផ្លែបហ្នឹងទៅដោយភិក្ខុមួយអង្គជាប់ជាពាក់នឹងជ័យវអញ្ចឹងណាខ្លួនឯងប្រព្រឹត្តធម៌ល្អបរិសុទ្ធណាស់ដល់ពេលចិត្តដៃខ្យល់វាជាប់អាជីវនចិត្តវាតោងយកជីវរហ្នឹងដៃខ្យល់ទៅកើតជាចៃជីវរហ្នឹងអស់មួយអាទិត្យយើងឃើញទេចឹងលោកធ្វើល្អណាស់លោកប្រព្រឹត្តធម៌បរិសុទ្ធណាស់ប៉ុន្តែវាមិនប្រកបហ្នឹងគឺនៅត្រង់ថាជីវនចិត្តរៀបដៃខ្យល់តោងយកស្អីតាតោងយកអាណាគឺទៅហ្នឹងចឹងយាយយាយដឹងដែរណាបើណៅឯងធ្វើបន់ចង់ឡើងឋានសួគ៌ចង់កើតជាមនុស្សមកល្អមកជាតិទៀតទេរៀបដៃខ្យល់កុំនឹកឃើញក្រៅកាហាយរឿងម៉ែគឺចៃលុយ50ម៉ឺនអត់សងតានឹកឃើញក្តៅនឹងអ្នកណាទៅជួបអ្នកហ្នឹងបាទនឹងចងជាប់គ្នាហ្នឹងព្រោះព្រះអង្គសម្ដែងតកាលណាជីវនចិត្តហ្នឹងវាតោងស្អីគឺវាទៅនឹងមកគណៈចិត្តនឹងអញ្ចឹងបានព្រះអង្គថាវាមិនប្រកបហ្នឹងណាហើយដែលថាមិនប្រកបមួយទៀតមិនមែនដោយសារជីវនចិត្តយើងតោងជាប់ទេដោយសារតែមនុស្សម្នាក់ម្នាក់អត់មានអ្នកណាដែលប្រព្រឹត្តល្អពេញមួយជីវិតហើយក៏គ្មានអ្នកណាប្រព្រឹត្តអាក្រក់ពេញមួយជីវិតដែរដោយអានន្ទសួរថាចុះអ្នកប្រព្រឹត្តអាក្រក់ពិតជាធ្លាក់នរកមែនទេព្រះអង្គព្រះអង្គថាហ្នឹងហើយពិតតែធ្លាក់នរកប៉ុន្តែវាមិនប្រកបត្រង់ថាអាចោលហ្នឹងក៏មិនមែនមកជីវិតរបស់វាចោលរហូតដែរទោះបីវាលួចគេប្លន់គេមែនប៉ុន្តែជួនកាលវាលួចគេបានមកវាយកមកជូនម៉ែវាយកមកចិញ្ចឹមឪវាយកមកឲ្យយាយវាតាវាចិញ្ចឹមប្រពន្ធកូនវាមើលម៉ែមើលឪវាអាលុយកាក់លួចគេបានមកជូនម៉ែទៅពេទ្យទិញរបស់ជូនម៉ែហូបអាហ្នឹងប៉ុននេះញោមប៉ុនណាអាពេលគេបំរើម៉ែគេប៉ុនណាប៉ុនហើយចុះអាពេលវាទៅលួចគេអាហ្នឹងអីបាបប៉ុន្តែអារៀបដាច់ខ្យល់វាអត់នឹកឃើញអាលួចគេវានឹកឃើញតែបំរើម៉ែវាចឹងវាទៅអាកន្លែងនោះសិនញោមឃើញទេចឹងបាទព្រះអង្គថាអាអ្នកលួចអាអ្នកធ្វើអាក្រក់វាពិតណានឹងធ្លាក់នរកប៉ុន្តែវាមិនប្រកបទេវាមិនដឹងទៅទៅណាមុនតែប៉ុណ្ណេះប៉ុន្តែមិនមែនមានន័យថាវានឹកឃើញអាល្អហ្នឹងវាទៅល្អរហូតមិនមែនទេណាអស់អាប៉ុនកម្លាំងដែលវាធ្វើនឹងបានប៉ុណ្ណាវាគ្រាន់តែទៅនឹងជីវនចិត្តវាជាប់ស្អីវាទៅនឹងមុនតែប៉ុណ្្នឹងឯងប៉ុន្តែអាពូជដែលយើងលួចគេប្លន់គេមកធ្វើសេចក្តីអាក្រក់ខឹងចំណែនប្រចាំឈ្នាននេះវាដំតបធាក់កាប់ចាក់អ្នកដតីនេះអានឹងអត់បាត់ទេណាយាយឲ្យតែអស់អាពូជប៉ុននឹងមកកំសួយមកមកមកឈួលមកឆាវមកផ្លែតហ្នឹងទៅអស់កម្លាំងដែលពូជនៃអកុសលនឹងភ្លាមពេលណាវាធ្លាក់មកកន្លែងអាក្រក់ហ្នឹងវិញហ្នឹងគ្រាន់តែប៉ុណ្្នឹងទេគ្រាន់តែវាទៅណាមុនតែប៉ុណ្្នឹងទេបាទហ្នឹងហើយណោដែលយើងគួរគប្បីពិចារណានមត្ថរតនតយសទូលព្រះបុគមខ្ញុំព្រះករណម្ចាស់សូមលើកកំបំកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរដ្ឋគឺព្រះពុទ្ធរដ្ឋមួយព្រះធម្មរដ្ឋមួយនិងព្រះសង្ឃរដ្ឋមួយអាតរិណៈដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមនមស្ការក្រាបថ្វាយបង្គំសម្ដេចព្រះថេរាន្តរៈគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះ លោកគ្រូអាចារ្យគ្រប់គ្នាលោកយាយលោកតាពុទ្ធបរិស័ទសាធុសពបរោះប្រុសស្រីសម័យផ្ដើមទានប្រធានបញ្ញកម្មអាញាធរដែនដីភូមិឃុំស្រុកខណ្ឌនៅទីនេះដល់ឡែកនាវេលាឱកាសរសៀលថ្ងៃនេះគឺស្ថិតនៅនឹងសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃគេហដ្ឋានរបស់ឧបាសិកាសេងឈៀវឡឹងស្ថិតនៅភូមិសួងខាងកើតសង្កាត់សួងក្រុងសួងខេត្តត្បូងឃ្មុំថ្ងៃនេះលោកយាយមហាបាសិការួមនឹងបុត្រធីតាប្រុសស្រីទាំងបុត្រវសាបុត្របង្កើតចៅវសាចៅបង្កើតនៃលោកអ្នកមានគុណទាំងអស់បានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទលះទៅនៅហិរញ្ញលុយកប្រកាសនឹងពេលវេលាដ៏មានតម្លៃដើម្បីចម្រើននិងប្រព្រឹត្តទៅនៅបញ្ញនិធិមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកបហៅថាពិធីបុណ្យគម្រប់ខួប51ឆ្នាំបច្ច័យ4ដាពឹស្ដា7ចប់ដើម្បីចម្រើនទៅនៅកុសលធម៌ទាំងអស់នេះឧទ្ទិសផ្សាយជូនចំពោះបុព្វការីជននៃលោកអ្នកមានគុណមានមេត្តាបិតាញាតិនៅក្នុងសង្សារវដ្តដែលលោកបានចតិបរិសន្ធិឃ្លាតប្រត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយម្ចាស់ប្រានទានប្រធានបញ្ញកម្មមានឧបាសិកាសេងឈៀវឡឹងព្រមទាំងកូនចៅឧបាសិកាលយងិញជាវព្រមទាំងកូនចៅឧបាសិកាសេងឈៀវណៃព្រមទាំងកូនចៅលោកសេងជ័យនិងភរិយាព្រមទាំងកូនចៅព្រមទាំងបងប្អូនកូនក្មួយទាំងអស់នឹងដែលបានលះកាត់ពេលវេលាដ៏មានតម្លៃក្នុងការចម្រើនទៅនៅសេចក្តីល្អទាំងអស់នេះជូនចំពោះលោកអ្នកមានឧបការៈទាំងពីរផ្នែកទាំងអ្នកដែលចតិបរិសន្ធិឃ្លាតព្រាត់អំពីយើងទៅហើយមួយផ្នែកនិងទាំងអ្នកដែលមានបជនគង់ជាមលុបដតិចិត្តនៅឡើយនោះមួយផ្នែកនិងខួបសង្កតាតកណានុបទាននិងឧទ្ទិសកុសលជូនលោកឪពុកសេងឈិនសេងឈៀវឡឹងសេងឈៀវណៃសេងជេងអូហ្នឹងនៅរស់ហ៎អេអាត្មាច្រឡំវិញអាចារ្យប្រាប់អត់នឹងអ្នកទាំងអស់នេះនៅមានបជននិងឧទ្ទិសកុសលជូនចំពោះអ្នកម្ដាយខិនធោបងស្រីឆេងឈៀវឡាយសេងឈៀវឡាយបងស្រីសេងឈៀវលឹមបងប្រុសសេងសេងជីកបងប្រុសសេងជៀបប្អូនលយអៀកងព្រមតញាតិកាទាំង7សន្តាននិងឈ្មោះនេះដូររឈ្មោះខ្មែរមិនសូវមានសោះបើខ្សែខ្សែចិនណាបើភ្នែកតូចតូចខ្សែចិនណាបើចិនយេលីមឯចិនសំហ្នឹងអាចិនតកោយេលីមយឡាយនេះចិនសំហើយបើចិនអ្នកកំពុងស្ពឺអ្នកតកែវអាត្មានឹងដូរមិនសំចិនសោះឡើងពីស្រែមកពេលយប់អញញឹមឃើញតែថ្មិញហើយចិនគ្រប់ផ្ទះទាំងអស់អើសង្វេកណាស់ញោមណដល់មែនតែនទៅយើងចឹងបាទខ្មែរចេះប្រើពាក្យមួយថាឈាមជាខ្មែរប៉ុន្តែយើងប្រែរូបកាយទៅជាគេទាំងអស់ហ្នឹងអារូបកាយជាខ្មែរប៉ុន្តែឈាមជាខ្មែរប៉ុន្តែយើងប្រែរូបទៅជាគេទាំងអស់សំបីតាអាហឹងកុងម៉ាអាហឹងកុងម៉ាយើងរបស់ខ្មែរយើងពីមុនហ្នឹងលែងប្រើអស់ហើយឥឡូវប្រើតាកុងម៉ារបស់ចិនរបស់យួនអាក្រហមក្រហមហ្នឹងទៅតាកុងម៉ាហឹងកុងម៉ាហ្នឹងក៏លែងប្រើហឹងកុងម៉ាខ្មែរដែរនឹងគួរសង្វេកតក់ស្លុតយើងមិនគួរគប្បីលះបង់អ្វីដែលជារបស់ដូនតាយើងទេកុំភ្លេចខ្លួនយើងថាយើងជាអ្នកណានឹងមកនិយាយចឹងមិនមែនមានន័យថាប្រកាន់ជាតិសាសន៍មិនស្រឡាញ់ជាតិសាសន៍គេស្រឡាញ់តែជាតិសាសន៍ឯងមិនមែនទេប៉ុន្តែញោមលើពិភពលោកនេះអ្នកណាដូចអ្នកណាតែកើតក្នុងជាតិណាគឺមានបេះដូងហត្យានៅជាតិហ្នឹងទោះបីជាតិខ្លួនឯងយ៉ាងម៉េចក៏នៅតែឈាមយើងនៅជាជាតិហ្នឹងប៉ុន្តែបើនិយាយតាមភាសាធម៌ហើយយើងអ្នកធម៌ទៀតនេះមិនត្រូវនិយាយចឹងទេប៉ុន្តែប្រទេសជាតិដទៃគេមិនគិតដូចយើងអ្នកធម៌ណាយើងអ្នកធម៌បើគិតតាមពុទ្ធសាសនាយើងគិតថាមិនគួរណាស្អប់ស្រឡាញ់ទេមិនគួរណាមានការស្អប់និងមានសេចក្តីស្រឡាញ់ស្អប់នឹងទេនៅក្នុងចិត្តទេព្រោះហេតុអីព្រោះវត្តដាក់នឹងវាវិលឧបមាថាឥឡូវយើងយើងស្រឡាញ់យួនឬក៏យួនស្អប់យើងទីហោអញ្ចឹងណាឬក៏យើងស្អប់យួនយួនស្អប់យើងយើងស្រឡាញ់ចិនចិនស្រឡាញ់យើងឬយើងស្អប់ចិនចិនស្រឡាញ់យើងទីហោអញ្ចឹងចុះហេតុអីបានថាមិនឲ្យមានស្រឡាញ់មានស្អប់ពីព្រោះឥឡូវយើងកើតជាខ្មែរប៉ុន្តែដាច់ចោលពីខ្មែរស្រាប់តែកើតនៅយួនវិញហើយឯងនាំគ្នាជាយួនហើយដាច់ចោលផឹងទៅកើតជាកូនយួនវិញហ្នឹងហើយអាយួននេះស្អប់ខ្មែរដល់ពេលដាច់ខ្យល់ពីយួនមកកើតក្នុងពោះយាយនៅសួងណានឹងវិលវត្តដាក់ហ្នឹងវិលបើយើងគិតតាមភាសាធម៌នឹងវាតូលទៅនៅក្នុងភព3ហ្នឹងតិចតកាមភពតិចតរូបភពតិចតរូបភពហើយយើងកុំទៅប្រៀបធៀបទៅជាតិសាសន៍ដទៃយើងប្រៀបធៀបថាជាមេរៀនជីវិតត្រឹមតែរឿងតូចមួយរឿងគ្រួសារយើងនៅជាប់ផ្ទះគ្នាចុះបើយើងអត់យល់ធម៌គួរឲ្យសង្វេគជួនកាលផ្ទះជាប់គ្នានឹងឆ្លោះគ្នាជេរគ្នាព្រឹកងាយព្រឹកងាយដល់ពេលអាជីវ័ននៃចិត្តហ្នឹងអាមុនដាច់ខ្យល់ហ្នឹងនៅនឹកឃើញក្រៅកាហាយចាំមើលអញដាច់ខ្យល់ទៅអញនៅតែចងពីម៉ែគ្រឿនណា ជេរគ្នាព្រឹកងាកមួយម៉ែគ្រឿនហ្នឹងដល់ពេលដាច់ចោលចងចិត្តមួយម៉ែគ្រឿនមានទៅកើតណាឆ្ងាយទៅកើតក្នុងពោះម៉ែគ្រឿនហ្នឹងឬក៏ពោះកូនគ្រឿនហ្នឹងគឺនៅជាកូនយាយហ្នឹងវិញបើហើយការនៅរស់ជេរគ្នាព្រឹកងាកព្រឹកងាកអាហ្នឹងហើយដែលយើងគប្បីសង្វេគថាពិចារណាថាមិនគួរមានអ្នកណាមួយដែលយើងគួរស្អប់គួរស្រឡាញ់គួរខឹងគួរក្រោធគួរអភិជាជាបតិទៅលើគ្នាទេព្រោះអីព្រោះវត្តដាក់ហ្នឹងវាវិលហ្នឹងវាវិលចុះវិលឡើងវិលចុះវិលឡើងនៅក្នុងវាលវត្តដ៏សង្សារហ្នឹងឯងអាស្រ័យដោយសារនឹងកម្មវត្តដាក់មួយវិបាកវត្តដាក់មួយនិងកិលេសវត្តដាក់មួយហ្នឹងអាជួនកាលវាជាប់នៅក្នុងវត្តដាក់ហ្នឹងអាស្រ័យដោយសារនឹងកម្មវត្តដាក់អាស្រ័យដោយសារកម្មដោយសារកម្មហ្នឹងវាចាត់ចែងរៀបចំសង្គមទៅតាមចលនៈដំណើរនៃការប្រព្រឹត្តរបស់យើងកម្មវត្តដាក់ហ្នឹងមានន័យថាវាវិលអាស្រ័យដោយសារចលនៈដំណើរនៃការប្រព្រឹត្តប្រព្រឹត្តអីក៏តហ្នឹងដែរកិលេសវត្តដាក់ជួនកាលវាជាប់ដោយសារកិលេសកម្មវត្ថុកម្មគឺចិត្តដែលយើងប្រាថ្នាឡើងវិបាកវត្តដាក់ជួនកាលផលហ្នឹងវាកើតអាស្រ័យដោយសារហេតុដែលយើងបានប្រព្រឹត្តវាត្រូវតែឲ្យវិបាកទៅតាមហេតុពុទ្ធសាសនានិយាយពីហេតុនិងផលអញ្ចឹងវត្តដាក់ហ្នឹងវាវិលជាប់ទៅនៅក្នុងភព3ហ្នឹងព្រោះអាស្រ័យហេតុទាំង3ហ្នឹងជួនកាលយើងជាប់ដោយសារកម្មវត្តដាក់ជួនកាលជាប់ដោយសារកិលេសវត្តដាក់ជួនកាលវិបាកវត្តដាក់អញ្ចឹងក្មេងបានអាត្មានិយាយពាក្យហ្នឹងនឹកឃើញគោលធម៌ដែលយើងគួរចង់យកមកនិយាយគ្នាថ្ងៃហ្នឹងឲ្យចាំចុងក្រោយមកបោកបនយើងហ្នឹងតិចចប់មនុស្សយើងខ្មែរយើងហេតុអីខ្ញុំខ្ញុំមានឆ្ងល់ទេមានយើងមានឆ្ងល់ចោតជាសំណួរមួយចោតសួរឡើងថាហេតុអីបានខ្មែរយើងស្ដាប់ធម៌មានតែមនុស្សចាស់យើងមានដៃចោតសួរសំណួរហ្នឹងមានដៃឆ្ងល់ខ្លួនយើងថាអាម៉េចបាទឥឡូវហ្នឹងចូលវត្តសម័យហ្នឹងណាមិនមែនសម័យពីដើមទេបើសម័យពីដើមសម័យឪពុកអាត្មាអីងាប់ហើយចាស់មិនសូវមានទេមានតែកំងកំឡោះទេចូលវត្តនោះម៉េងម៉េងឪពុកអាត្មាគាត់ចៅអធិការជំនាន់សម័យសង្គមរាស្ត្រនិយមដែរប៉ុន្តែពេលគាត់ទៅឡើងចៅអធិការវត្តមឿងចាហ្នឹងបានតែមួយឆ្នាំទេគេចាប់សឹកទៅអាពោតវាចូលហើយណគាត់បញ្ជាក់ថាពេលឡើងទេសនាអីកំងកំឡោះនៅក្បែរក្រែទេសនាលោកហ្នឹងគ្មានខ្លាចលោកទេជ្រះថ្លាគេដឹងពីធម៌ដឹងពីវិន័យដឹងពីណកិច្ចគិរវៈបដិបត្តិសង្ឃអីគេដឹងទាំងអស់បងឯងឥឡូវនេះដឹងដែរដឹងរឿងនិយាយដើមលោកនិយាយដើមអាចារ្យហើយអាអ្នកនិយាយដើមលោកដើមអាចារ្យហ្នឹងមិនមែនអ្នកចេះធម៌អីទេហើយបើចូលវត្តវិញមួយឆ្នាំចូលតែម្ដងទេអាយាយជីគេចូលវត្តព្រឹកល្ងាចនេះគេអត់ដែលឃើញទោសលោកឃើញទោសអាចារ្យឃើញទោសយាយជីសោះឯងមួយឆ្នាំចូលវត្តម្ដងហ្នឹងក៏លេខឃើញទោសទាំងអស់គ្រាន់តែដាក់គូតប៉ុកកលេខទៅជីចុះអាចារ្យហ្នឹងមិនក៏អង្គុយតែរាប់លុយរហូតអត់មានមកសមាទានសិលគេចឹងហើយយាយជីនោះគេមាក់យ៉ាងផងទេឯងគិតតែបុកស្លាហើយមើលទៅលោកនេតឆាន់ហើយស្លៀកយកសៅម៉ៅស្រកដាក់កប៉ាវទៀតហ្នឹងអាឃើញទាំងអស់ណាអឺហើយអាគេនៅហ្នឹងមួយជីវិតគេប្រព្រឹត្តធម៌នៅក្នុងវត្តព្រឹកល្ងាចអត់ដែលឃើញទោសលោកឯងមួយឆ្នាំទៅម្ដងឃើញទាំងអស់ហើយអាមួយឆ្នាំទៅម្ដងនេះមិនមែនត្រឹមតែនិយាយដើមលោកនិយាយដើមអាចារ្យទេណាអាជួនកាលពាក់ស្បែកជើងតកណាត់ទៅដល់មកវិញដូររបស់គេអាណាមកថ្មីមកគូមកវិញទៅណាអាត្មាឡប់ឃើញចឹងណាដល់គេតាមរហូតដល់ផ្ទះទៅគេថាចេះយាយឯងពាក់បែកជើងខ្ញុំមកអឺចៅអើយអញវិញអញចេះច្រឡំបាច្រឡំរហូតអាថ្មីបើឯងអាតសឡៃសែជែកអត់អត់ច្រឡំបាទសសែជែកដូចគ្នាច្រឡំតែរបស់គេអាថ្មីហ្នឹងហើយបើស្រាវិញទៅតែមកផទេមកវិញពេញទាំងអស់5និយាយលេងឯងញោមណយើងទៅវត្តលោកនិយាយចឹងកុំឲ្យខ្លាចរបស់យកដែលសល់ចង្ហាន់អីហ្នឹងយើងយកមកហូបបានចែករំលែកគ្នាហូបបានអត់មានទោសទេនឹងកាលណាសង់ដាច់អាល័យហើយយកបានណាលើកលែងតែរបស់គ្រប់ផងណោះយើងនិយាយរឿងធម៌យើងអានេះសំណួរសួរថាហេតុអីបានជាសម័យដើមសបោក្មេងចូលវត្តសបោក្មេងស្រាប់ធម៌វ័យកដាលវ័យក្មេងវ័យចាស់គឺស្មើដៃគ្នាហើយចុះហេតុអីបានបច្ចុប្បន្នសម័យទសវត្សទីណា20នេះមានតែមនុស្សចាស់ស្រាប់ធម៌ហើយចាស់ហ្នឹងអត់ចាស់ update ទៀតណាអត់មានចាស់មុខប្លែកទៀតចាស់ប្រហែលអ្នកទៅឧទាហរណ៍តាសួងហ្នឹងមាន100អ្នកគឺតប៉ុនណាក៏ឃើញតែយាយ100អ្នកហ្នឹងដែរអាអ្នកផ្សេងវាអត់មកសោះវាមកដល់100ហ្នឹងបងទៅណាក៏ឃើញ100ហ្នឹងដែរដោយសារអីទី1អត់កើនបរិស័ទដែលស្ដាប់ធម៌ចូលចិត្តធម៌ដោយសារអត់មានអ្នកចែករំលែកធម៌តគ្នាដូចខ្មែរនិយាយមិនអញ្ចឹងនិយាយនេះស្ដាប់ហើយភ្លេចអស់ហើយបើមិនភ្លេចទេចេះដែរក៏ប៉ុន្តែអត់យកពេលវេលាអត់យកធម៌ដែលខ្លួនឯងចេះហ្នឹងទៅចែករំលែកដល់អ្នកដទៃឲ្យគេជ្រះថ្លាផងទេអត់ទេទៅដល់ផ្ទះវិញនៅតែផ្ទះហ្នឹងមានតែទេសនានិយាយតធម៌ឲ្យអ្នកដទៃដែលអត់ចេះហ្នឹងគ្នាចេះអីដូចយេស៊ូណាយេស៊ូវាបដោះក្មេងៗវាអត់ដៃយកមនុស្សចាស់ទៅចិញ្ចឹមទេញោមមើលយេស៊ូវាប្រមូលតែកូនក្មេងទេហើយបដោះមនោគមសាសនានេះចូលខួរក្បាលក្មេងដល់ក្មេងនឹងធំកំមុំកំឡោះទៅមានការងារធ្វើរកចំណូលចូលមកអង្គការរបស់គេវិញហើយក្មេងនឹងឯងជួយផ្សព្វផ្សាយសាសនាគេបន្តគ្នាទៀតអាហ្នឹងហើយដែលសាសនាគេរីកចម្រើនបើឯងនេះស្ដាប់ធម៌ចេះហើយទុកនៅរងខ្លួនមានតែចេះចែករំលែកគ្នាអីហើយបើចែករលែកចែករំលែកប្រឈរជង្គង់និយាយដដើមគ្នាហ្នឹងនិយាយលេងទេមិនមែននិយាយសួងយើងនេះនិយាយណាណីនោះទេតែនេះហូបបាយហើយមិនមែនចែកធម៌គ្នាណាសັບគ្នានិយាយដដើមគេអឺអ្នកឯងអ្នក សោយឯងមានដឹងទេងាកមិញក្អឿនប្តីវាមកពីផឹកស៊ីណាវិញមកដល់ម៉ោងម៉ាំងម៉ោងម៉ាំងដល់មនុស្សវាទ្រាំបានវាបាត់ទ្វាអត់ឲ្យចូលផ្ទះទៅអានោះវាធាក់ទ្វាដាច់តិចទ្វាទៅមនុស្សវាចែកជេរទៅអានោះវាស្វឹងអង្គលអង្គលទៅទ្រាំបានដាក់ម៉ងហេមកគ្រឿងបែកក្បាលទៅហើយព្រលឹមឡើងអូសយកទៅពេទ្យឈាមផ្លេកខ្លាក់ទាំងព្រឹកអញឃើញសង្វេគណាអូហៃហៃហៃខ្ញុំខ្ញុំដេកលក់តាំងពីព្រលប់យាយអើយអត់ដឹងសោះហៃមិនទៀតមិនទៀតមិនទៀតទៅហ្នឹងហើយណាអោនតិចទៅសួរគេមិនទៀតមិនទៀតមិនទៀតទៅហ្នឹងហើយបើបើលោកទេវិញស្ដាប់អត់តអីអត់មានថាដៃគុណសុំម្ដងទៀតទេហ្នឹងហើយអឺយើងមិនចែករំលែកធរគ្នាណាដោយអ្នកព័ត៌មានរាល់ថ្ងៃនេះដូចគ្នាលោកមកទេសនាអញ្ចឹងមានពុកព័ត៌មានណាមកថតចែករំលែកយកទៅចាក់ផ្សាយអត់ទេលោកនិយាយអប់រំធរទេសនាពុទ្ធវ៉ាអាចារ្យនិយាយធរនិងគ្រូបង្រៀនអង្គការមកបដោះបដាផ្នត់កំណត់អប់រំហ្នឹងដែលឃើញអាពុកព័ត៌មានវាថតអាហ្នឹងយកទៅផ្សព្វផ្សាយចែករំលែកអត់ទេប៉ុន្តែបើ5 6ឆ្នាំលេចលឺរឿងអាចារ្យយាជីវាយគ្នាឬក៏រឿងលោកសង្ឃមានស្រីផឹកស្រាឯណា5 6ឆ្នាំលេចលឺរឿងមួយហ្នឹងមិនបាច់ជួលវាវាចុះទៅថតឲ្យមកវាចែកតែរឿងអាក្រក់ហ្នឹងសង្គមណាម៉ាចេះមើលដូចសង្វេគអារឿងល្អមិនក៏មិនចេះចែករំលែកឲ្យគ្នាហ្នឹងអាដូចកូនយើងចឹងណាយាយកូនយើងហ្នឹងយើងចែកតែរឿងល្អឲ្យគ្នាបានហើយកុំចែករឿងអាក្រក់ដោយអមាថាយាយខ្លះកូនកើតមកចេះនិយាយបៃឡាំបៃឡាំវាចេះជេរមកដូចទីហោថាវាចាប់ដើមចេះនិយាយតិចតិចវាជេរឲ្យវាអត់ត្រូវគ្រាប់ហើយយាយនេះឆ្ងល់ហ្មងសល់ភ្នែកហ្មងហីឯងអញដូចអត់ដែរបង្រៀនកូនយើងឲ្យចេះជេរឯងស្រាប់វាចេះនិយាយវាចាប់ដើមនិយាយវាជេរឯងអត់ត្រូវគ្រាប់ហ្មងហ្នឹងហើយអានេះវាកាត់តពូយ៉ាងណាបើអញអត់ដែរបង្រៀនវាផងវាមិនកាត់តពូយ៉ាងណាបើឯងជេរគ្នាប្រឹងនិយាយប្រឹងនិយាយជេរគ្នានៅតែមុខកូនណាអាហ្នឹងឯងគេហៅថាសាបព្រោះរឿងអាក្រក់ឲ្យគ្នាអញ្ចឹងយើងកុំសាបព្រោះអារឿងអាក្រក់សាបព្រោះតែរឿងល្អល្អគ្នាអញ្ចឹងមកអាផ្ដាំពេលអ្នកការថ្មីថ្មីមកទៅឲ្យអាវ៉ាត់មកថាជាពិសេសពេលយើងការហើយបើថាបានកូនបានចៅបើថាខឹងគ្នាឆ្លោះគ្នាដាក់ដៃគ្នាទៅប្រៃជេរជេរគ្នាឆ្អែតទៅឡប់មកវិញខ្ញុំដាក់កូនធ្វើមិនដឹងហើយបើថាខឹងប្រពន្ធខ្លាំងអត់មានបោកចានបោកឆ្នាំងនៅមុខកូនទេចង់បោកស្អីទៅបោកនៅពីងទឹកតងដៃស្អីនៅក្រោយឲ្យផុតពីភ្នែកកូនកុំឲ្យកូនឃើញហើយមកវិញឃើញតែស្នាមញញឹមឃើញតែអរិយាប័ត្រថ្លៃថ្នូរឲ្យកូនឃើញមិនសើចលេងទេខ្ញុំណារឿងដែលយើងគួរពិចារណាក្នុងជីវិតអញ្ចឹងណកាលណាយើងបដោះតែរឿងល្អមនុស្សហ្នឹងធំឡើងគឺអរិយាប័ត្រចិត្តគំនិតពាក្យសម្ដីកាយវិការគឺថ្លៃថ្នូរមកមកនឹងអំបាច់លោកណាទៅទេសនាគឺមនុស្សហ្នឹងថ្លៃថ្នូរមកតែម្ដងណាអញ្ចឹងយ៉ាងណាយើងដូចគ្នាពុទ្ធសាសនាយើងចង់ឲ្យរីកចម្រើនបរិស័ទយើងតស្រឡាញ់សេចក្តីល្អហើយចូលចិត្តចែករំលែកសេចក្តីល្អឲ្យគ្នាអញ្ចឹងលោកយាយស្ដាប់ធម៌ចេះហើយចែកទៅដល់លោកយាយអត់ចេះយើងចេះសូត្រធម៌ទៅបង្រៀនយាយដែលមិនចេះសូត្រធម៌បន្តគ្នាទៅអាហ្នឹងមានន័យថា update មុខយាយថ្មីតាថ្មីប៉ុន្តែបើអត់ចេះចែកធម៌ឲ្យគេជ្រះថ្លាផងទេអត់មានអ្នកចែកធម៌ចែកសេចក្តីល្អឲ្យគេជ្រះថ្លាទេមុខ100នាក់នៅតែ100នាក់នឹងយូរទៅជាអស់ទៅអស់ទៅជាប់រួម100នាក់ហ្នឹងមានអមតៈណាអញ្ចឹងបានភូមិខ្លះដបងទៅទេអាត្មាទេតាំងកៅជាងមកភូមិខ្លះដូចខេត្តខ្លះទេភូមិហ្នឹងធ្លាប់200នាក់អញ្ចឹងដល់យូរទៅនៅសល់180យូរទៅសល់170យូរទៅសល់160យូរសល់ចាអ្នកស្ដាប់200ហ្នឹងវាស្លាប់ម្ដង2ម្ដង3ម្ដង2ម្ដង3អាអ្នកថ្មីវាអត់កើនហ្នឹងអញ្ចឹងសាសនាកាន់តែរាវយើងគួរពិចារណាទាំងអស់គ្នាណាអញ្ចឹងកុំឲ្យគោលធម៌យើងចង់និយាយគ្នាថ្ងៃហ្នឹងកុំឲ្យសំណួរយើងសួរថាហេតុអីបានមានមនុស្សចាស់ស្ដាប់ធម៌ក្មេងមិនសូវស្ដាប់ដោយសារតែខ្មែរយើងឥឡូវនេះមានផ្នត់គំនិតមួយគឺយើងបែងចែកធម៌និងជីវិតហ្នឹងពីរដាច់ដោយឡែកពីគ្នាយើងឃើញចឹងហ៎ក្មេងៗឥឡូវគេនិយាយទស្សនៈទូទៅគេថាចុះឯងបញ្ញាប់ទៅវត្តទៅអីទៅសុំសិលទៅអីទៅស្ដាប់ធម៌ទៅអីប្រឹងរកស៊ីសិនទៅព្រោះព្រះលោកចែកតាមវ័យអើវាត្រូវហ៎បឋមវ័យគឺសบายនឹងការសិក្សារៀនសូត្រស្វែងរកចំណេះពីដឹងក្តីដល់25ដល់មជ្ឈមវ័យពី25ដល់55គឺសบายនឹងការរកទ្រព្យសบายនឹងការចាយវាយទ្រព្យសบายនឹងការថែរក្សាទ្រព្យសบายនឹងការយកប្រពន្ធយកកូនមកស្នងតកូលប៉ុន្តែព្រះមានថាព្រះបែងចែកវ័យការសบายតាមវ័យចឹងមែនប៉ុន្តែលោកមានកំណត់ថាអឺវ័យក្មេងនិងវ័យកណ្ដាលហ្នឹងត្រូវឆ្ងាយពីធម៌ណាព្រះអង្គមានថាអញ្ចឹងណាប៉ិនយើងទៅជាយល់អញ្ចឹងទៅជាបែងចែកជីវិតហើយធម៌ហ្នឹងឲ្យដាច់ពីគ្នាកុំអាលទៅវត្តវើយើងប្រឹងសិនណាប្រឹងរកស៊ីចិញ្ចឹមប្រពន្ធកូនសិនណាចាំមើលដល់70 80ដូចម៉ែយើងហើយចាំចូលវត្តចឹងមានន័យថាយើងឲ្យធម៌ហ្នឹងនៅមួយដុំពីជីវិតរបស់យើងឲ្យដាច់មួយដុំសិនដល់ពេលយើងចាស់បានយើងទៅរកធម៌មែនមែនទេយាយមែនទេអឺបញ្ញាប់ទៅទៅអីញាប់ទៅវត្តអីចាំចាស់ទៅចាំចូលវត្តចឹងមានន័យថាយើងបែងចែកធម៌នឹងជីវិតហ្នឹងគឺដាច់ពីគ្នាស្រឡះមកហ្នឹងហើយចាំដល់ចាស់បានយើងទៅរកធម៌អាត្មាសូមបញ្ជាក់ញាតិញោមថាមិនមែនមានន័យថាតចាស់បានយើងរត់ទៅរកធម៌ទេយើងក្មេងនេះបានកាន់តែរត់ទៅរកធម៌រកសេចក្តីល្អព្រោះមនុស្សចាស់នេះមិនបាច់រៀនធម៌មិនបាច់ប្រព្រឹត្តធម៌ក៏គាត់អត់មានប្រព្រឹត្តបទល្មើសអីកើតដែរអូម៉ាថាយាយនេះចង់ខឹងប្តីឲ្យដាល់ប្តីមួយដៃក៏ដាល់លែងកើតដែរបើលើកជើងលែងរួចហ្នឹងហើយតានេះបើចង់ផ្ទះយាយមួយដៃក៏ផ្ទះរួចដែរបើទុកខ្លួនឯងអត់ជាប់ផងណាចេះ ទៅលួចគេក៏លួចអត់កើតបើភ្នែកមើលផ្លូវលែងឃើញហ៎ចឹងយាយនេះមិនចាំបាច់ប្រព្រឹត្តធម៌ក៏នៅតែគាត់ល្អដែរអាកាយក៏ល្អវាចាក៏ល្អចិត្តក៏ល្អស្ទើរតែមិនមានធម៌ក៏គាត់អត់ទៅប្រព្រឹត្តហេតុវិនាសណាមួយឲ្យកើតឡើងបានដែរប៉ុន្តែយើងក្មេងនេះដែលថិតតែត្រូវការធម៌ហ្នឹងឯងតែមិនមានធម៌ក្នុងខ្លួនតែខឹងទៅចានមករាវខឹងទៅពីងទឹកអស់5ហើយតែព្រលឹមព្រលឹមឡើងអត់បាយប្រពន្ធអត់តាន់បានបាយស៊ីទៅលាបក្រែមមកគ្នាទាំងព្រឹកថ្ងៃខ្លះលាបថ្ពាល់ទៅថ្ងៃខ្លះលាបចំថ្ងាសទៅថ្ងៃខ្លះលាបបេមាត់ទៅថ្ងៃខ្លះលាបភ្នែកទៅមិនមែនក្រែមយាយឯងគូសអាខ្មៅដៃហ្នឹងទេណាក្រែមក្រែមអីយំនេះអាចារ្យអឺត្រូវដៃទៅដៃទៅត្រូវជើងទៅជើងទៅហ្នឹងអាត្រូវក៏ភ្លៀងទៅក៏ភ្លៀងទៅញោមឃើញអាហ្នឹងបានមនុស្សដែលរឹតតែត្រូវការធម៌ព្រោះអីព្រោះខ្លួនឯងហ្នឹងកំពុងតែជីវិតខ្លួនឯងហ្នឹងកំពុងតែតោសៈចិត្តកាន់តែច្រើនកំហឹងក៏កាន់តែខ្លាំងអអិរិយាបថហ្នឹងក៏ប្រព្រឹត្តមិនសូវល្អច្រើននឹងចិត្តនឹងក្លៀងក្លងច្រើនចឹងរឹតតែត្រូវការធម៌កុំឲ្យចិត្តនឹងវាក្តៅក្រហាយប្រព្រឹត្តសេចក្តីទុកទោសដល់មនុស្សសត្វជុំវិញខ្លួនយើងចឹងមកគិតថាមិនមែនតចាស់បានទៅរកធម៌ទេត្រឡប់មកវិញមានថៃថាមនុស្សចាស់មិនចាំបាច់រៀនធម៌ក៏គាត់នៅតែល្អដែរយើងជាក្មេងនេះទេដែលរឹតតែត្រូវការធម៌ចឹងកុំឲ្យធម៌វានៅឆ្ងាយពីយើងមនុស្សមកពីទុកធម៌នៅដល់ឡែកជីវិតនៅដល់ឡែកហ្នឹងហើយបាទមនុស្សឥឡូវរស់នៅមិនសូវសុខនឹងគ្នាហ្នឹងខ្ញុំឃើញទេឆ្លោះទាស់តែងខ្វាយកំណត់ចំណែនប្រចាំឈ្នាននេះវាយដំទាត់ធាក់កាប់ចាក់ហង្សានឹងសំបីតែពេលខ្លះកុំថាតែឆ្លោះទាស់អ្នកដតីតែម៉ែឪឯងបងប្អូនឯងបកើតនឹងជួនកាលម៉ែចែកស្រែឲ្យតែមួយដុំមិនស្មើគ្នានឹងស្រីពៅបានពីរដុំឯងបានមួយដុំឆ្លោះម៉ែឯងកាត់កាលម៉ែឯងចោលទៀតដោយសារឯងអត់ធម៌អត់ការពិចារណាក្នុងចិត្តគ្មានមេត្តាចិត្តគ្មានករណាចិត្តគ្មានសន្តោសៈក្នុងខ្លួនប៉ុន្តែបើក្មេងនឹងស្ដាប់ធម៌រៀនធម៌បដិបត្តិធម៌យកធម៌មកដាក់ខ្លួនតាំងពីក្មេងមនុស្សនឹងមានការពិចារណាមានវិមង្សាសមាសង្កបៈមានត្រេះមានសេចក្តីត្រេះរិះរកហេតុរកផលមានសមាទិដ្ឋិរយល់ឃើញត្រូវលះចោលនៅមិច្ឆាទិដ្ឋិសសតទិដ្ឋិឧច្ឆេតទិដ្ឋិចេញពីក្នុងខ្លួនមនុស្សនឹងគឺចម្រើនណាស់ហើយរស់នៅមានសេចក្តីចម្រើនណាស់បងនឹងអ្នកខ្លះគេថាឯងទៅរៀនធម៌តាំងពីក្មេងនាំឲ្យក្រអញចេះតែឆ្ងល់លោកក្មេងៗនឹងនាំគ្នាទៅបួសឲ្យខាតសេដ្ឋកិច្ចជាតិហ្នឹងខ្លួនកំឡោះកំឡោះវ័យពងរលុយបានពងសបាយរីករាយនឹងការយកប្រពន្ធយកកូនយកប្តីហើយនាំគ្នាទៅបួសកោសក់ទៅសូត្រធម៌មិនដឹងបានស្អីមកវិញអាខ្លះគេថាអញ្ចឹងអាត្មាធ្លាប់លើតិចណាដោយអាត្មាទៅស្រុកម្ដងម្ដងអីហ្នឹងណម៉េងម៉េងខ្លះវាថាអញឃើញលោកតាហ្នឹងប្រហែលអត់កើតទេបួសតាំងអញអត់តន់ចេះដើរនោះហើយឥឡូវអត់ឃើញសឹកយកប្រពន្ធយកអីគេសឹកយកប្រពន្ធកូនកំមុំឡោះហើយហើយចុះបួសតាំងពី2 3 10ឥឡូវ40ហើយនិយាយចាក្មេងខ្លះវាថាបួសតាំងលោកអញអញអត់តន់ចេះដើរផងហ្នឹងអាសង្ស័យអត់កើតទេវាចង់ថាលោកហ្នឹងបែបផ្ទើយអញ្ចឹងណាហ្នឹងអឺចង់ចង់ប្រាប់វាថាអញអត់ទើយទេអញពេញទាំងអស់បើអញអត់ចេះឡាញ់បងឡាញ់ទៅអីបើឡាញ់វានាំឲ្យកើតទុកបងវានាំឲ្យសៅមកវានៅខ្លួនមួយវាស្ងប់បងវ៉ែមកដែលគេថាបួសបួសធ្វើអីលោកកំឡោះកំឡោះហ្នឹងបើសឹកមកយកប្រពន្ធយកកូនប្រឹងរស់ស៊ីបកើនមុខរបរបកើនការងារចិញ្ចឹមជីវិតអីទៅវាមានប្រយោជន៍ធំធេងទលំទលាយជួយគ្រួសារជួយសង្គមជាតិហើយមកបួសរៀនធម៌សូត្រធម៌ព្រលឹមឡើងម៉ោង4ឡើងសូត្រធម៌ឡើងសមាធិបានប្រយោជន៍អីហ្នឹងអ្នកដែលមិនយល់មិនមានសមាទិដ្ឋិគេយល់ថាយើងអ្នកបួសអ្នករៀនអ្នកប្រព្រឹត្តធម៌ហ្នឹងជាមនុស្សអត់ប្រយោជន៍ប៉ុន្តែពេលមានធម៌មានសេចក្តីល្អក្នុងខ្លួនវាទៅជាស្ងប់កាយស្ងប់វិចារស្ងប់ចិត្តហ្នឹងបើយើងពិចារណាតិចទៅថាគុណសម្បត្តិនៃការប្រព្រឹត្តព្រហ្មចរិយធម៌នេះនាំឲ្យយើងចម្រើនគ្រប់យ៉ាងគេឈ្មោះកិត្តិយសសេចក្តីសុខសេចក្តីថ្លៃថ្នូរហើយនឹងទ្រព្យសម្បត្តិក៏វាចម្រើនទៅតាមនឹងដែរអាត្មាមិនដែលឃើញណអ្នកប្រព្រឹត្តធម៌ពីក្មេងហើយនាំឲ្យឲ្យក្រទេញោមអ្នកកាន់តែរៀនធម៌កាន់តែប្រព្រឹត្តធម៌កាន់តែចម្រើនប្តីប្រពន្ធណាដែលមានធម៌ក្នុងខ្លួនគឺប្តីប្រពន្ធនឹងអត់ដែលចេះឆ្លោះទាស់តែងខ្វាយកំណត់ផាត់ក្បត់គ្នាទេកូនក៏មិនដែលជាម៉ែជាឲ្យគ្រួសារនឹងមានភាពថ្លៃថ្នូរតាំងពីក្មេងក្មេងមកអញ្ចឹងបងជឿយើងមិនព្រមសម្លឹងមើលតម្លៃនៃសេចក្តីល្អហើយបើមនុស្សណាដែលមិនដឹងគុណមិនរលឹកគុណគ្មានធម៌គ្មានមេត្តាចិត្តករណាចិត្តសន្តោសៈក្នុងខ្លួនហើយមនុស្សនឹងគ្រួសារនឹងក្តៅក្រហាយឆ្លោះទាស់ព្រឹកល្ងាចបងហ្នឹងតែហ្នឹងហើយដែលយើងក៏បីពិចារណាថាកុំបែងចែកធម៌ហើយនឹងជីវិតនឹងឆ្ងាយពីគ្នាយើងកាន់តែក្មេងកាន់តែត្រូវការធម៌ព្រោះអីធម៌ហ្នឹងធម្មៈហ្នឹងគឺធម្មជាតិត្រត្រង់យើងឲ្យយើងបានសេចក្តីសុខនឹងឯងបានសេចក្តីចម្រើននឹងឯងព្រោះធម្មៈហ្នឹងគឺធម្មជាតិដែលត្រត្រង់យើងនឹងឯងមិនមែនធម៌ឯណាដតីឆ្ងាយពីខ្លួនយើងហើយញោមមិនបាច់ទៅរកដោយព្រះអង្គសម្ដែងអំពីកថា5យ៉ាងណាធម៌វាមានលម្អបត់ដើមបត់កដាលបត់ចុងនិងញាតញោមខ្លះវត្តខ្លះពេលមកទៅដល់អញ្ចឹងមុនទេសនាមកបើកឱកាសឲ្យសួរញាតិញោមឥឡូវទាំងអស់គ្នាចង់ស្ដាប់ពីអីដូចមកទៅទេសនៅអាស្រមនៅអីចឹងដឹងតែគាត់ចង់ស្ដាប់រឿងចិត្តបរមត្តហើយអញ្ចឹងណភាកច្រើនសួរទៅគាត់ចង់ស្ដាប់រឿងចិត្តបរមត្តប៉ុន្តែពេលខ្លះស្ដាប់តែធម៌ ប៉ុន្តែអាការបដិបត្តិពលត្រូវវាមិនទៅដល់កន្លែងហ្នឹងអញ្ចឹងវាហួសវិស័យដែលយើងដឹងហួសវិស័យដែលយើងបដិបត្តិបានអញ្ចឹងវាខាតប្រយោជន៍ទៅវិញចុះបើយើងស្ដាប់តែរឿងណាដែលអាចញ៉ាំងប្រយោជន៍ក្នុងជីវិតរបស់យើងអាចញ៉ាំងកាយវិវេកធ្វើកាយឲ្យវាស្ងប់បានក្នុងមួយគណៈចិត្តនិងនាមយើងជាបឋិជនណាចិត្តទៅវិវេកអាចធ្វើឲ្យចិត្តយើងស្ងប់មួយគណៈចិត្តញ៉ាំងតថធម្មិកថាប្រយោជនៈអប្រយោជន៍បច្ចុប្បន្នដែលកើតឡើងខ្លះសម្បរាយកថាប្រយោជនៈអប្រយោជន៍លោកតរៈកើតឡើងខ្លះក្នុងនាមយើងជាវិស័យជាបឋិជនត្រឹមតែយើងបដិបត្តិធម៌បានយើងអត់ចង់ដឹងអ្វីដែលយើងអាចបដិបត្តិបានទេយើងចង់ដឹងអ្វីដែលយើងបដិបត្តិអត់បានហើយដល់ទៅរកអាហួសវិស័យអញ្ចឹងវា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 មិនមែនញ៉ាំងប្រយោជន៍ឲ្យកើតអីណាបដិបត្តិក៏បដិបត្តិអត់បានដូចអាធ្លាប់និយាយអញ្ចឹងនិយាយខ្លះស្លៀកពាក់សសិល8ស្រាប់តែចិត្តចេតសិករូបនិព្វានចិត្តចេតសិករូបនិព្វានប៉ុន្តែដល់ពេលបលឹមឡើងបើកភ្នែកឆ្មាពំត្រីអាំងមួយបាត់លេងទាញរ៉េដេញគ្នាពេញឡាឆាន់ទាញរ៉េមួយដេញគ្នាពេញឡាឆាន់បងអាហ្នឹងហើយដែលយើងណស្រាប់តែអ្វីដែលហួសវិស័យឆ្ងាយពីខ្លួនយើងអញ្ចឹងបានព្រះអង្គសម្ដែងពីកថា5យ៉ាងហ្នឹងញាតិញោមធម៌ហ្នឹងវាមានលំអបត់ដើមបត់កដាលបត់ចុងអញ្ចឹងមកបានពេលសម្ដែងធម៌ម្ដងម្ដងមកមើលនិស័យរបស់មនុស្សមើលអត់ដឹងទេក្នុងចិត្តញាតិញោមប៉ុន្មាកលេសទៅមកដឹងថាហ៎ឥឡូវតំបន់នេះគួរគាត់ស្ដាប់ធម៌អាចទទួលបានត្រឹមកម្រិតប៉ុណ្ណេះហ៎បើទៅអាស្រមទៅយើងសម្ដែងធម៌ក្នុងន័យរឿងផ្សេងកម្រិតប៉ុណ្ណេះនឹងមែនឲ្យតែគ្រប់ក្រែចាប់ដើមឡើងតែចាប់ចេតសិករូបនិព្វានអញ្ចឹងអាធម៌ហ្នឹងធម្មៈហ្នឹងគឺធម្មជាតិនៅជុំវិញខ្លួនយើងដែលអាចទ្រទ្រង់យើងឲ្យយើងដល់នៅសេចក្តីសុខនិងសេចក្តីចម្រើននេះយើងមិនបាច់ទៅរកធម៌ឯណាឆ្ងាយខ្លួនទេញាតិញោមកុំឲ្យជីវិតហើយនឹងធម៌ហ្នឹងវាឆ្ងាយពីគ្នាបងអឺកុំឲ្យគិតថាចាំដល់ចាស់ណាបានយើងទទួលយកធម៌បានពីព្រោះធម្មៈហ្នឹងគឺធម្មជាតិនៅជុំវិញខ្លួនយើងនឹងឯងដែលទ្រទ្រង់យើងឲ្យដល់នៅសេចក្តីសុខមិនមានធម៌ឯណាឆ្ងាយពីជីវិតយើងដែលយើងត្រូវបែងចែកថាចាំដល់ពេលយើងស្ថិតក្នុងបច្ឆមវ័យឬជារាវ័យបានយើងទៅរកធម៌បានទេព្រោះធម៌ដែលយើងត្រូវទទួលហ្នឹងវាមានជំរាលបើញោមជ្រះថ្លាប្រសូតញោមរៀនប្រសូតទៅជ្រះថ្លាវិន័យរៀនវិន័យទៅជ្រះថ្លាប្រអភិធម្មរៀនប្រអភិធម្មទៅតាមនិស័យរបស់យើងហើយយើងជ្រះថ្លាបានកម្រិតណាយើងប្រព្រឹត្តធម៌ក្នុងកម្រិតហ្នឹងទៅដោយសិលអីយើងទទួលបានបញ្ចៈយើងរក្សាបញ្ចៈទៅយើងទទួលបានអបោសថៈយើងរក្សាអបោសថៈទៅយើងទទួលបានទស្សៈយើងរក្សាទស្សៈទៅនឹងកម្រិតដែលយើងទទួលបានត្រឹមប៉ុណ្ណាយើងទទួលប៉ុណ្ណឹងទៅវាអាចញ៉ាំងយើងឲ្យដល់ព្រមនៅសេចក្តីសុខហើយវាជាសម្ពាយនាំយើងទៅលោកកតរៈនោះបានជាសម្ពាយជាយានបន្តកាលណាយើងចាំដល់ជីវិតរបស់យើងចិត្តផុតអលត់បានយើងទៅស្រាប់ធម៌ទៅធ្វើបន់បំពេញសេចក្តីល្អនឹងដូចអាធ្លាប់បញ្ជាក់អញ្ចឹងណាព្រោះវាអត់បានផលអីច្រើនឧបមាដូចភ្លៀងចាប់ដើមភ្លៀងយើងអត់ព្រមទាញតោមកត្រង់ទឹកទេដល់ពេលចិត្តរាំងហើយបានយើងទាញតោមកត្រង់ទឹកក៏វាមិនសូវទទួលបានផលជីវិតយើងតាំងពីក្មេងដល់ចាស់យើងអត់ព្យាយាមស្រាប់ធម៌ទៅវត្តបំពេញសេចក្តីល្អទេចាំដល់ពេលអាយុ90 80ចិត្តកាត់ដាច់ខ្យល់ហើយបានយើងទៅវត្តហ្នឹងក៏សន្សំពូជនៃសេចក្តីល្អហ្នឹងវាបានតិចដូចគ្នាចឹងដែរហើយកាលណាយើងប្រព្រឹត្តធម៌តាំងពីក្មេងទៅសេចក្តីថ្លៃថ្នូរនិងសេចក្តីសុខសេចក្តីចម្រើនដើម្បីកើនកើនមានចំពោះខ្លួនយើងជានិច្ចកើនគ្រប់យ៉ាងនឹងដូចថ្មនិយាយចឹងតាំងពីគេឈ្មោះកិត្តិយសស័ក្តិសមភរៈខាងក្រៅសេចក្តីស្រឡាញ់គោរពពីអ្នកដតីកាលណាមនុស្សណាប្រព្រឹត្តព្រមចរិយធម៌មនុស្សនឹងមានសេចក្តីថ្លៃថ្នូរក្នុងខ្លួនស្ងប់កាយស្ងប់វិចារស្ងប់ចិត្តនឹងមិនមែនមានន័យថាតចាស់បានយើងទទួលធម៌បានទេដូចថ្មនិយាយមិនចឹងបើកាលណាចាប់លោកចាប់ដើមទេនិយាយតែពីរឿងចិត្តបរមត្តអាហ្នឹងមានន័យថាក្មេងវាអត់ចូលចិត្តទេប៉ិនបើយើងនិយាយពីជំរាលនៃធម៌ដោយព្រះអង្គសម្ដែងពីកថា5យ៉ាងអញ្ចឹងណាវាមានទានកថាសីលកថានិងសក្កកថាកាមាទិនវកថានិងនេខមៈនិសង្សកថាឃើញទេមុននឹងព្រះអង្គសម្ដែងទៅដល់នេខមៈនិសង្សកថាអាផ្លូវដែលចេញចាកកាមនោះអាផ្លូវដែលរលត់ទុកនោះព្រះអង្គអត់តាន់វាប់ឡើងទៅសម្ដែងអាហ្នឹងទេគឺដំបូងព្រះអង្គចាប់ផ្ដើមពោលទៅសើអំពីទានកថាអចាប់ដើមទេសនាពយលមនុស្សឲ្យចេះធ្វើបឿតធ្វើបន់ឲ្យទៀនទៀននឹងវាជាពូជជាសម្ពាយពេលដែលយើងបច្ចុប្បន្ននេះយើងមកល្ងិតកើតមកក្រខ្សត់អត់លំបាកកាលណាយើងលះទៅនៅមច្ឆរិយៈគឺសក្តីកំណាញ់ធ្វើបន់ឲ្យទៀនវាជាសម្ពាយនាំយើងទៅកម្មលោកខាងមុខទៅនាំឲ្យយើងភ្លឺកើតមកក្នុងតកូលមានយកសក្តនៈទួនាទីលុយកាក់ប្រាក់កាសមិនខ្វះយើងបានឲ្យទៀនទុកហាក់បីដូចជាយើងជញ្ជូនទ្របចេញពីផ្ទះដែលមានភ្លើងឆេះអតិតស្មងអគារស្មងយ៉ាងនហរតិភិជានាងតាំងតសហោនតិអដ្ឋាយនុជាយ៉ាងតថតយហតិអេវមេតតកោលោកោចរិយប្រណិអ្នកចនរៃទេវៈទានអ្នកហោនតិសនិបតាំងព្រះអង្គសម្ដែងថាបុគ្គលដែលមានបញ្ញាគេបានជញ្ជូនទ្របចេញពីផ្ទះដែលមានភ្លើងឆេះហ្នឹងឧបមាថាផ្ទះហ្នឹងបីដូចរូបរាងកាយយើងដល់យើងជញ្ជូនចេញដល់មច្ឆរិយៈគឺសេចក្តីកំណាញ់ធ្វើបន់ឲ្យទៀនហាក់បីដូចយើងជញ្ជូនបន់ទុកមួយដុំដល់យើងឆេះអារូបកាយបច្ចុប្បន្ននេះទៅទៅមុខទៀតយើងបានរូបកាយថ្មីយើងកើតក្នុងតកូលភងពោះព្រះអង្គពោលទៅសើទានកថាហ្នឹងអំពីការឲ្យទានហ្នឹងប៉ុន្តែទានកថាក្នុងទីហ្នឹងព្រះអង្គសំដៅទៅដល់ទាននៃការសន្សំទៅនៅពោធិញ្ញាណគឺបារមីទៅ30មានទានបារមីទានឧបបារមីទានបរមត្តបារមីប៉ុន្តែវិស័យយើងជាបឋិជនយើងទៅធ្វើអាទានដែលព្រះអង្គសន្សំនឹងអត់បានទេទានបារមីក៏ធ្វើមិនបានទានឧបបារមីក៏ធ្វើអត់បានទានបរមត្តបារមីក៏រឹតតែធ្វើមិនបាន ប៉ុន្តែទានមួយដែលយើងអាចធ្វើបានគឺយើងរៀនលះទៅដល់មច្ឆរិយៈគឺសេចក្តីកំណាញ់គឺគេក្តីកំណាញ់ចេញពីក្នុងបេះដូងរបស់យើងនឹងឲ្យមានមេត្តាចិត្តឲ្យមានសទ្ធាបង្អោនទៅនៅសេចក្តីជ្រះថ្លាឲ្យចេះអាណិតអ្នកដទៃបើឃើញគេអត់បាយឲ្យបាយគេម្ដុំឃើញគេអត់ខោស្លៀកឲ្យខោគេស្លៀកឃើញគេឈឺយកថ្នាំពេទ្យមកទ្រាប់ឲ្យគេលេបអានឹងហើយជាការចែករំលែកដល់ការចែករំលែកចឹងខ្លួនយើងក៏បានសេចក្តីសុខអ្នកដែលទទួលផលពីយើងក៏បានសេចក្តីសុខបច្ចុប្បន្នក៏យើងសុខអនាគតក៏យើងសុខឃើញទេព្រះអង្គព្រះអង្គពោលសរសើរអំពីការឲ្យទានឲ្យមនុស្សលោកទាំងអស់ហ្នឹងចេះរៀនចែករំលែករៀនផ្ដល់ក្តីស្រឡាញ់រៀនលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ទៅព្រះអង្គពោលសរសើរទៅស្លាប់ទៅទៅកើតចេះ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 អំពីផលនៃការឲ្យទានមិនត្រឹមតែប៉ុណ្្នឹងទេបច្ចុប្បន្នក៏រមែងដល់នៅសេចក្តីសុខណាសេចក្តីស្រឡាញ់ដល់គ្នានឹងគ្នាចេះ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 ទៅបានព្រះអង្គពោលអំពីអឺសីលកថាអាការឲ្យទានហ្នឹងវាពិសេសហ្នឹងប៉ុន្តែអ្នកវិសេសជាងការឲ្យទានទៀតគឺអ្នកដែលមានសិលព្រះអង្គសម្ដែងជំរាលមកដេញបរសិលអ្នកណាមានសិលមិនត្រឹមតែបានសេចក្តីចម្រើនប៉ុណ្ណឹងទេសុខណាស់ហើយសុខមែនញោមឃើញទេអ្នកណាមានសិលសុខណាកាយស្ងប់វាចាស្ងប់ចិត្តស្ងប់អ្នកណាមានសិលអត់ដែលលើកដៃទៅអាលកគេទេប៉នៅមុខលោកមុខអាចារ្យមុខយាយយាយនេះអត់ដែលអាលកគេទេប៉ុន្តែនៅក្នុងផ្ទះលេខលេខលេខកើតកូនគេផ្ញើត្រីរស់មួយពីបាត់ដបងមកគោះពោកហ្នឹងហើយនិយាយលេខទេញោមណាអឺដោយក្បាលឡំនិយាយប៉ាណាទេប៉ាតាវេរមណីដល់ពេលមកដល់ផ្ទះអត់អីស៊ីលេខលេខកើតជើងបងអត់ឃើញមានមនុស្សអាលកមន់មួយឆ្វោកអតនីទានាដល់មកដល់ផ្ទះអ្នកធនាគារអង្គុយចាំកម្មចដៅពីរអ្នកព្រលឹមឡើងហ្នឹងអត់ហ៊ានតាន់ហ៊ានចូលផ្ទះទេទៅឈរផ្ទះយាយសយនៅខ្សឹបជេរគេពីក្នុងផ្ទះយាយសយមកប្រកាច់យកអញតាន់បានបាយផងមកទីអញទាំងព្រឹកទៀតហ្នឹងហើយអាហ្នឹងបាបកើតអត់បំកើតទេអញ្ចឹងមានន័យថាអ្នកណាមានសិលដែលសិលរក្សាល្អបរិសុទ្ធមែនទែនគឺស្ងប់ស្ងប់កាយកាយលែងលួចលែងឆក់លែងប្លន់លែងកាប់លែងសម្លាប់អាកាយសុចរិតកើតលះកាយទុច្ចរិតអវិជ័យលះវិជ័យទុច្ចរិតទៅជាវិជ័យសុចរិតលះមុសាវាទបិសនៈវាចាព្រោះសវិចាសម្ភៈបលាយបៈចឹងមាត់អ្នកមានសិលពោលមកគឺមាត់ហ្នឹងក៏អូប្រហើមពាក្យថាមាត់ក៏អូប្រហើមមានន័យថាជាជាជាបុព្វន័យជាសម្ដីផ្កាមិនពោលគូថភាន័យហ្នឹងជាសម្ដីចាក់រុកសម្ដីក្តៅកាហាយគឺអ្នកមានធម៌ពោលមកជាបុព្វន័យជាសម្ដីផ្កានិយាយមកព្រោះមានប្រយោជន៍មានអត្តដែលអ្នកដតីអាចត្រង់ត្រាប់យកជាកតិបានបងនឹងអញ្ចឹងអ្នកមានសិលនាំឲ្យមាត់របស់គាត់នឹងគឺល្អទៅទៀតពោលមកគេចង់ស្ដាប់និយាយមកគេអាចញ៉ាំងប្រយោជន៍ក្នុងជីវិតរបស់គេកើតមិនផ្ដល់ក្តៅកាហាយឲ្យគេតាមរយៈទ្វាមាត់ទៀតខ្ញុំមិនឃើញទេអញ្ចឹងនិយាយកាត់សេចក្តីនៃរូតមកអញ្ចឹងព្រះអង្គពោលទៅសើថាអ្នកណាមានសិលមានភាពថ្លៃថ្នូរមានសេចក្តីសុខនាំសុខឲ្យខ្លួននាំសុខឲ្យអ្នកដតីស្ងប់កាយស្ងប់ចិត្តហើយចិត្តនឹងតិចដូចទឹកអម្រឹតព្រោះសិលនឹងប្រែមានអត្តសិរៈមានអត្តក្បាលមានអត្តដូចទឹកអម្រឹតតិចពួកអ្នកណាមានសិលតិចមែនញោមដែលឃើញយាយណាសុំសិល8ហើយមកវិញបើកម៉ូតូបង្ហោះអំបោកគល់ឈើឲ្យស្លាប់ឬក៏សុំសិល8ពីវត្តហើយមកដល់វិញលេងណែកំសៀវតែមួយដាក់តាមឡើងណែបាក់អាដៃកំសៀវតែហ្នឹងតើដែលឃើញទេញោមដែលឃើញទេអត់ទេគឺស្ងប់កាយស្ងប់វិចារស្ងប់ចិត្តកុំថាតាអាកាយហ្នឹងមិនប្រើហិង្សាតាអាមាត់ជេរបចោប្តីហ្នឹងក៏មិនដែលលឺដល់អ្នកដតីដែរជេរតែខ្សឹបទេហ្នឹងហើយនិយាយលេងទេញោមណាអឺអញ្ចឹងអាមាត់ក៏ល្អកាយក៏ល្អចេះនឹងអ្នកណាមានសិលអញ្ចឹងព្រះអង្គឃើញឃើញឃើញព្រះអង្គសម្ដែងមានជំរាលទេសម្ដែងដេញពីសិលអញ្ចឹងមកបានព្រះអង្គពោលតសើសិលមកបានព្រះអង្គពោលតសើសក្យកថាអូអ្នកណាបានឲ្យទានអ្នកណាបានរក្សាសិលអ្នកនឹងចតិបរិសន្ធិរមែងទទួលសម្បត្តិនៅស្ថានសុគតិពពួកទេវៈនឹងល្អណាស់សោយសម្បត្តិទឹកទាំង10អីអីអីចឹងមកមិនបាច់លើកវែងឆ្ងាយទេពោលតសើអំពីសម្បត្តិស្ថានសួគ៌ដែលគេសោយសម្បត្តិទឹកទាំង10ហ្នឹងអភរណៈទឹកការពាល់ត្រូវកទឹកស្អីស្អីកទឹកទឹកទាំងអស់ចឹងមកបានព្រះអង្គសម្ដែងពោលទោសឋានសួគ៌ហ្នឹងទៀតហ៎ពោលទោសឋានសួគ៌ហើយបានព្រះអង្គមកសម្ដែងពោលតសើអើពោលពោលអំពីកាមាទិនវកថាគឺពោលសរសើរឋានសួគ៌ប៉ុន្តែពោលអំពីទោសកាមរបស់ពពួកទេវៈវិញឲ្យមនុស្សសង្វេគតក់ស្លុតចំពោះការជាប់ជំពាក់ជាមួយកាមបានពោលទោសកាមមកបានព្រះអង្គពោលជំរាលមកខាងក្រោមគេមកដេញមករកនេកមៈនិសង្សកថាគឺផ្លូវចេញចាកកាមនឹងទៅរកទីរំលត់ទុកពោលគឺព្រះនិព្វានទៅរកអេកន្តបរមសុខទៅរកនិរោធប៉ុន្តែមុននឹងសម្ដែងធម៌និរោធនឹងព្រះអង្គសម្ដែងជំរាលដេញតាំងពីលើមកដល់ក្រោមអញ្ចឹងមិនវ៉ាប់ឡើងទៅនិព្វានហ្មងណាបងហ្នឹងហើយចឹងសត្វដែលទទួលធម៌ក៏ទទួលមានរបៀបមានជំរាលដែលយើងទទួលបានចឹងកុំឲ្យជីវិតហើយនឹងធម៌នៅឆ្ងាយគ្នាណាញោមណាយើងក៏បីអប់រំកូនយើងពេលយើងទៅវត្តទៅអីដប់កូននាំកូនយើងទៅថ្វាយអង្គមព្រះសាពះប្រសងទោះបីគាត់អត់តន់ចេះស្ដាប់ធម៌អត់តន់ចេះថ្វាយអង្គមក៏គាត់ឃើញពីរបៀបនៃការថ្វាយអង្គមរបស់យើងឃើញពីរបៀបនៃការបត់ជើងឃើញពីរបៀបនៃការសំពះឃើញពីរបៀបនៃការប្រតិបត្តិធម៌របស់យើងហ្នឹង ដល់ពេលគាត់ធំទៅគឺមិនបាច់លោកមកទេសនាបញ្យលគាត់ទេគឺអរិយាប័ត្រទាំងអស់នោះគឺគាត់ដើរត្រង់តាមយើងជាម្ដាយជាឪពុកអញ្ចឹងបានញាតិញោមសម័យនេះអត់ដែលនាំកូនទៅវត្តថ្វាយអង្គមព្រះសាពះប្រសង់អត់ដែលនាំទៅប្រព្រឹត្តសេចក្តីល្អហ្នឹងហើយបានពេលកូនការម្ដងម្ដងនិយាយពីវេទនីអាចារ្យលើកដៃដាក់ត្រឹមទ្រូងកូនដាក់ត្រឹមទ្រូងសាពះម៉ែសាពះឪអោប្រសង់មកហើយកូនលើកដៃដាក់ត្រឹមច្រមុះត្រឹមច្រមុះកូនណាត្រឹមច្រមុះហើយថ្វាយអង្គមកូនកូនមកជើងដាក់ឲ្យតឹងនេះមកកូនហើយចកេះហ្នឹងឲ្យត្រង់កូនឲ្យត្រង់កំអែនកំអែនហើយអោនអោនដល់ក្រោមកូនថ្វាយអង្គមស្មើគ្នាកូនថ្វាយអង្គមបានគូតគូតកុំងើបពោះជាងក្បាលក្បាលគូតគូតចុះក្រោមជាងក្បាលតិចក្បាលចុះក្រោមជាងក្បាលក្បាលចុះក្រោមគូតកុំឡើងលើពោះក្បាលពេកនឹងខ្នងហ្នឹងកុំអែនពេកទៅវេទនាហ្មងខ្ញុំហ្នឹងដោយសារអីដោយសារមិនដែលបាននាំកូនទៅប្រព្រឹត្តសេចក្តីល្អមិនដែលឲ្យកូនទៅស្គាល់វត្តស្គាល់លោកស្គាល់អាចារ្យស្គាល់យាយស្គាល់តាទៅប្រព្រឹត្តសេចក្តីល្អអីទេដល់ពេលកូនធំឡើងគឺឆ្ងាយធរឆ្ងាយវត្តឆ្ងាយលោកក្មេងខ្លះមិនត្រឹមតែមិនចេះថ្វាយគុំលោកទេគ្រាន់តែឃើញមុខលោកដូចឃើញចោលអញ្ចឹងគ្រាន់តែឃើញមុខលោកក៏ដើរគេចមកក្មេងប្រុសក្មេងស្រីសម័យនេះឃើញលោកខ្លាចលោកមកហើយសួរមិនអញ្ចឹងវាមិនមែនស្អប់ទេប៉ិនវាថាកណាឃើញលោកខ្លាចលោកសួរកណាអត់ហ៊ាននិយាយមួយលោកកណាអត់ចេះនិយាយដល់ចឹងកិច្ចលោកមិនដឹងនិយាយតលោកថាម៉េចកែលោកលោកសួរមីនាងទៅណាក្មួយទៅណាកណាមិនដឹងថាម៉េចមិនដឹងចាស់មិនដឹងពមិនដឹងអ៊ំនឹងដូចអាធ្លាប់និយាយមានអ៊ីមួយនៅសាសមោងយ៉ោងតកៅគាត់មុនមកទេសនាមកធ្លាប់ចាស់អាខ្សែអត់នេះជាង10ឆ្នាំហើយអាយុ50ជាងអត់ចេះនិយាយមួយលោកផងគេទេទូរស័ព្ទមកអាឡូមិនបងហើយណែអឺអាត្មាចង់អញ្ជើញដេចគុណមកទេសនាផ្ទះប៉ុនម៉ែអាត្មាហើយអឺអាត្មាសួរថាណែហើយប៉ុនថ្ងៃណាខែណាដឹងដឹងតែអត់ចេះនិយាយអឺប៉ុនម៉ែអាត្មាហ្នឹងថ្ងៃប៉ុណ្ណេះខែប៉ុណ្ណេះហើយចុះផ្ទះភូមិឃុំនៅណាភូមិផ្ទះនៅសាម៉ោងយ៉ងកើតសាតិចហ្នឹងអត់អីទេដល់ថ្ងៃហ្នឹងពេលណាមុនមកអាពេលណាអញ្ជើញមកអាត្មាឲ្យក្មួយអាត្មាទៅចាំអឺនៅមុខផ្សារកន្លែងផ្លូវបែកជា4ហ្នឹងហើយថាអាត្មាថាអើអញ្ចឹងបានហើយអញ្ចឹងអើបានហើយអញ្ចឹងអាត្មាថាអើបានហើយអញ្ចឹងគេថាអឺបានហើយអញ្ចឹងហ្នឹងហើយមកថាបានហើយអញ្ចឹងគេថាអឺបានហើយអញ្ចឹងអញ្ចឹង10000ប៉ូលាហ្នឹងហើយ10000ប៉ូលាអឺហើយដល់ពេលថ្ងៃទៅទេសួរមើលអ្នកណាទេមកខ្មែរហ្នឹងលើកដៃមនុស្ស50ជាងហើយយាយកូនកំងកំឡោះអត់ទាំងចេះនិយាយជាមួយលោកផងអាហ្នឹងហើយដែលយើងគួរសង្វេគតក់ស្លុតថាអោសាសនាដែលយើងហើយតើឲ្យគ្រប់5000ព្រះវស្សាដោយរបៀបណាបើបរិស័ទនេះมันមានពេលវេលាទៅរៀនបីដកទៅស្រាប់ធေါ်ឲ្យមែនមិនដែលមានយាយតាណាមួយតនេតនេហូបបាយឲ្យដេកអត់លុកជិះម៉ូតូជិះកង់ទៅខ្ចីបីដកលោកយកមកមើលណាអត់ដែលមានទេហ្នឹងហើយសម័យសម្ដេចជួនណាតឲ្យតតនេតនេប្រសក់ទៅអឺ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 ធម្មចែកដីហើយសម័យដើមគេហៅធម្មចែកដីសម័យនេះគេហៅហៅត្រៃកន្លែងតម្កល់កពីក្បួនច្បាប់ហ្នឹងគឺមនុស្សធាក់កង់ទៅខ្ចីកពីក្បួនច្បាប់លោកយកមកមើលមកអានអញ្ចឹងបានសម័យសម្ដេចជួនណាតសបោអ្នកចេះដឹងសបោអ្នកប្រាជ្ញហ្នឹងឯងមកពីសបោច្រើនពេកហ្នឹងឯងចេះដឹងច្រើនពេកហ្នឹងឯងបានគេត្រូវគៀចោលមួយសាទៅកុំឲ្យវារីចម្រើនលឿនពេកហ្នឹងហើយអញ្ចឹងសង្វេគណាស់នឹងសង្គមយើងនេះទៅទៀតហើយថានិយាយទៅធေါ်ចូលទៅណាអាចារ្យអឺហ្នឹងពីដើមគេចូលចិត្តទៅអានសភៅទៅខ្ចីបីដកយកមករៀនហើយយើងសម័យនេះមានទេញោមញោមឃើញមានយាយតាណាមួយតនេតនេហូបបាយហើយដេកអត់លក់ទៅខ្ចីបីដកលោកយកមើលទេដែលទេខ្ញុំដែលឃើញទេអត់សោះណាហើយសភៅអាត្មាតសេអីយកមកចែកអាពេលបនឆ្លងចែកនោះយាយខ្លះមកតាំងពីមណ្ឌលគិរីជិះឡានមកនាំគ្នាមកមកវេទនាមកដល់ដេកតាមផ្លូវផងអីផងមកដេកយកដាច់យកដាច់អីមកដល់ថ្ងៃបននឹងចែកសភៅជន់ជើងនេះលោកចាប់ទេសនាតដើមនេះជន់ជើងជន់ដៃហើមដៃហើមជើងយកសភៅនិយាយមួយនៅប្រទាយមានជ័យកូនគេទេមកលោកគ្រូអើយម៉ែកណាទៅតដើមសភៅថ្ងៃបនលោកគ្រូនោះមនុស្សវាច្រើននោះហើយដល់ចប់ទេសនាมันទទួលសភៅมันឈុលទៅទាំងអស់គ្នាហើយជន់គេជន់ជើងគាត់ហើមអញ្ចឹងទៅលៀបបល័យរើទៅដេកឈើជើងនឹងមួយអាទិត្យជាងនឹងមកបាត់ហើយកូនគេទេមកលោកគ្រូក៏ម៉ែកណាខំជិះឡានពីប្រទាយមានជ័យទៅហ្នឹងណទៅចង់បានសភៅលោកគ្រូប្រកាសតាមវិទ្យុហ្នឹងហើយដល់ពេលគាត់ទៅតដើមគេជន់គាត់ហើមជើងដេកឈើចង់កន្លះខែមួយអាទិត្យហើយដល់យកសភៅហ្នឹងមកកណាដែលឃើញគាត់បើកមើលផងហ្នឹងគាត់ទុកចោលឲ្យបាយគៀនក្រងអាកូននិយាយចឹងហ្មងបាទមានតែបើកមើលណាបាទហើយអាណិតអាណិតអ្នកសរសេរនោះបាទគាត់អង្គុយគិតអង្គុយសរសេរសភៅមួយក្បាលក្បាលរាប់ឆ្នាំទៅមកមកចេញបានមួយក្បាលមួយក្បាលចឹងណយើងអត់សូវលះកាត់ពេលវេលាស្រឡាញ់សភៅស្រឡាញ់ការរៀនទេធរអាក៏អញ្ចឹងដែរកុំថាដល់តែនាំកូនទៅវត្តទៅប្រព្រឹត្តធរណាអញ្ចឹងណសាសនាយើងឲ្យរីកចម្រើនមិនងាយតើយើងភ្ញាក់រលឹកឡើងវិញវប្បធម៌ប្រពៃណីដូនតាសរសាសភាសារបស់យើងដូចគ្នាកាន់តែស្រឡាញ់កាន់តែនាំគ្នាយកចិត្តទុកដាក់នឹងការប្រើនឹងការផ្ដល់តម្លៃឧបមាដូចបនចម្រើនបជនបច្ច័យ4អញ្ចឹងឧបមាមានចម្រើនបជនអញ្ចឹងយើងមិនគួរគាត់បីចោលអ្នករបាំថ្វាយផ្កាជូនពរនឹងទេ នៅខេត្តមួយមួយមានហើយប្រចាំខេត្តចឹងហៅគាត់មកឲ្យគាត់លេងគាត់រាំថ្វាយផ្កាយើងពេលស្រោចទឹកហើយឬមុនស្រោចទឹកហ្នឹង5 6 10នាទីហ្នឹងណា5នាទីអីហ្នឹងជូនគាត់50 60ម៉ឺន1លានគាត់ចែកគ្នាទៅគាត់មានទឹកចិត្តហើយអាក្មេងផ្សេងផ្សេងទៀតឃើញអញ្ចឹងទៅវាចង់រៀនដែរហ្នឹងដល់ពេលហើយមិនមែនងាយរៀនចេះដែរយាយដោយរបាំអីនេះមិនងាយទេនៅសាលារចនាអាត្មាទៅមើលសង្វេគណារៀនអ្នកខ្លះ6 7ឆ្នាំរៀនតត្ររៀនមិនចេះព្រោះអាហ្នឹងវាអត់ខ្ទង់ទេញោមអាប្រពៃណីដូនតាយើងពិបាកក្នុងការរៀនហើយឧបករណ៍ថ្លៃហើយដូចជាបៃអីមួយជាង500ហើយរៀនតំនចេះមួយបត់មួយបត់ចង់កន្លះឆ្នាំដល់ពេលចេះហើយអត់មានអ្នកណាត្រូវការដល់អញ្ចឹងយូរទៅបាត់អស់បងអញ្ចឹងឲ្យប្រពៃណីវប្បធម៌ដូនតាអក្សរសាស្ត្រភាសាយើងរីកចម្រើនមិនអត់ទេរៀនឲ្យតម្លៃរបស់យើងនឹងកុំឃើញតម្លៃរបស់គេច្រើនពេកបើអឺបានចប់អាត្មាតែទៅទៅទៀតអត់ចប់ទេ3ម៉ោងឥឡូវចប់ហើយបាទណាជួបសិរីអរជ្រះថ្លាក្នុងបុណ្យក្នុងកុសលថ្ងៃនឹងទាំងអស់គ្នាសូមអនុមោទនាអនុមោទនាសេចក្តីល្អគ្រប់គ្នាសូមអនុមោទនារីកិរិយាអ្នកមហសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ អសាធុជនទាំងប្រុសស្រីគប់បីឲ្យត្រង់ត្រាប់ហើយស្ដាប់ទេសនាបើបានស្ដាប់ហើយកើតបញ្ញារឹងរិតណាយជ្រះថ្លាក្នុងដួងចិត្តចូលខំស្ដាប់ធម៌ហើយកុំនិយាយកុំឲ្យរឿយមេយធ្លួយគំនិតនាំឲ្យពិបាកត្រជាអ្នកនៅចិត្តគេស្ដាប់មកធម៌ពិតណាស់អើយកើតសៅមកបើរយស្រពន់ហើយចុកដៃជើគួរយើងថយទៅឲ្យតម្រង់ខ្នងកុំនិយាយគ្នាឮឆ្លើយឆ្លកអ្នកផងអើយគេនឿយណាយអន្តរាយធមណែប្រយ័ត្នទៅកើតក្នុងជាតិខាងមុខទៀតជាមនុស្សកោតឡក់ក្វិនក្វាក់ក្វៀនក្វងហើយល្ងឹតល្ងងក្លៅចយើងកោតខ្លាចតរៀងទៅកុំឲ្យអើយមកសៅដល់អ្នកស្ដាប់ស្ដាយអើយសែនស្ដាយជាកំណា គួរមកកើតហើយឲ្យមានស្លាប់ស្មានថារងយូរបែកជាឆាប់គួរខំមកឲ្យប្រញាប់ណាស់អើយស្ដាប់ទេសនា ចូលដាំចិត្តស្មាឲ្យក្នុងប្រធមក្រោយសែនក្រជាអង្គចាក្រននឹងបានស្ដាប់ព្រះពុទ្ធដីកាកើតមកងើយនេះណាមហាសែនក្រមហេតុនេះញ៉យបរិស័ទទាំងប្រុងស្រីហេចូលតាំងស្មារតីទៀងសោតាស្ដាប់នៅធម្មរងធម៌ទេសនាកើតមានណយផលឡាគ្រានៃហងចាប់ផ្ដើមណយពេលនោះណាឯងត្រង់សំដែងធម៌ទេសនាធ្វើពុទ្ធក្រឹតសាអង្គវសា45ពុំថយពុំបនធូប្រយោយូអង្គវិញឆ្នាំសម្រាច់បញ្ញកម្មដល់សពសត្វទាំងភពត្រៃហេតុនោះឥឡូវនេះយើងខ្ញុំនេះសាទរក្រៃបពិតព្រះគុណថ្លៃសូមនិមន្តប្រងទេសនាអនុគ្រោះពុទ្ធបរិស័ទដែលជាប់ខាត់ដោយមោហា